បាទជម្រាបសួរជម្រាបសួរនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសគុណធ្វើនៅយប់ថ្ងៃប្រហ័សត្រូវនឹងថ្ងៃទី7ខែមិនិលឆ្នាំ2019សារជាថ្មីម្ដងទៀតនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសគុណហៅ James សុកធ្វើនៅយប់ថ្ងៃប្រហ័សត្រូវនឹងម៉ោង9:19នាទីម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកថ្ងៃទី7ខែមិនិលឆ្នាំ2019បងប្អូនប្រុសស្រីឮសូរខ្ញុំបាទច្បាស់ទេសូមជួយប្រាប់ផងបាទឮច្បាស់ទេទៀតឮច្បាស់ទេលោកអ្នកប្រុសស្រីឮសូរខ្ញុំច្បាស់ទេសូមជួយប្រាប់ផងបាទនៅក្នុងនាទី live នៃយប់ថ្ងៃប្រហោះនេះដំបូងខ្ញុំបាទសូមលើកយកមេតិការរឿងមួយចំនួនដើម្បីជម្រាបជូនដល់បងប្អូនប្រុសស្រីប្រិយមិត្តកូនក្មួយជនរួមជាតិជាទីគោរពជាទីស្រឡាញ់រាប់អានជាពិសេសបំផុតសូមជម្រាបជូនបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានដែលស្រឡាញ់សុខសន្តិភាពនិងចង់បាននៅសាមគ្គីភាពរវាងខ្មែរនិងខ្មែរសូមបងប្អូនជ្រាបដូចតទៅសូមជម្រាបដំបូងសូមជូនដំណឹងដល់ប្រជាពុទ្ធបរិស័ទខ្មែរអាមេរិកាំងនិងខ្មែរអឺរ៉ុបនិងប្រជាពុទ្ធបរិស័ទខ្មែរអូស្ត្រាលីនិងណូវែលសេឡង់បូកនឹងកាណាដាអីផងលោកអ្នកស្គាល់ឈ្មោះអាបុត្របន្ទែងច្បាស់មានបងប្អូនមួយចំនួនតូចសម្គាល់ថាអាបុត្របន្ទែងនេះជាលោកសង្ឃខ្ញុំសម្គាល់អាបុត្របន្ទែងនេះជាអាសត្វដេរិឆានស្លៀកសំពត់ពណ៌លឿងបន្លំធ្វើលោកសង្ឃជ្រះជ្រោមបាយមហាជនហើយបំផ្លាញពុទ្ធសាសនាបំផ្លាញវត្តបំផ្លាញសហគមន៍ពុទ្ធសាសនាអញ្ចឹងខ្ញុំបាទសូមលើកយករឿងនេះមកជម្រាបបងប្អូនពុទ្ធប្រជាពុទ្ធបរិស័ទទាំងអស់ដែលស្នេហាសន្តិភាពសទ្ធិរភាពនិងសាមគ្គីភាពពុទ្ធសាសនាសូមជ្រាបអំពីអាសត្វដេរិឆានឈ្មោះបុត្របន្ទែងនេះអាសត្វដេរិឆាននេះវាស្លៀកសំពត់ពណ៌លឿងដើម្បីធ្វើនយោបាយវាមិនមែនជាអ្នកបួសដែលប្រតិបត្តិសិក្ខាបទទេគោលដៅរបស់អាសត្វដេរិឆានបុត្របន្ទែងនេះវាចង់យកសហគមន៍ពុទ្ធសាសនាដើម្បីធ្វើជាវងការនយោបាយទុច្ចរិតរបស់វា
វាចង់ប្រើប្រាស់វត្តអារាមដើម្បីជាមូលដ្ឋានសកម្មភាពនយោបាយទុច្ចរិតរបស់វាវាប្រើប្រាស់លុយពុទ្ធបរិស័ទដែលវាប្រមូលបានដោយយកទីតាំងវត្តអារាមដើម្បីទៅធ្វើនយោបាយទុច្ចរិតរបស់វាក្រោមស្បែកនិងបដាដែលវាថាវាគ្រប់គ្រងវាធ្វើនយោបាយប្រជាធិបតេយ្យដូច្នេះសូមឲ្យបងប្អូនសម្គាល់ឲ្យច្បាស់ណាសូមបងប្អូនសម្គាល់ឲ្យច្បាស់អញ្ចឹងដើម្បីឲ្យស្គាល់ឲ្យច្បាស់ខ្ញុំសូមអំពាវនាវឲ្យគណៈកម្មាធិការវត្តទាំងអស់នៅសហរដ្ឋអាមេរិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការព្រឹក្សាភិបាលនិងគណៈកម្មាធិការប្រតិបត្តិប្រចាំសមាគមពុទ្ធសាសនាទាំងអស់នៅសហរដ្ឋអាមេរិក Board of Directors and Executive Directors yeah? and Committee of the Buddhist Monastery Temple and Buddhist Association throughout the United States of America សូមជ្រាបថាអាសត្វដេរិឆានឈ្មោះបុត្របន្ទៃនេះតែវាទៅដល់ណាបងប្អូនកាប់ថ្មចំណាំសមាគមពុទ្ធសាសនារបស់បងប្អូនវត្តអារាមរបស់បងប្អូនគណៈកម្មការពុទ្ធសាសនារបស់បងប្អូនសហគមន៍ពុទ្ធសាសនារបស់បងប្អូនគឺទៀងតែពីរបែកបាក់ណាទៀងពីរបែកបាក់ណាណាគឺទៀងពីរបែកបាក់ខ្ញុំសូមជម្រាបណាទៀងណាខ្ញុំសូមជម្រាបខ្ញុំសូមជម្រាបដូច្នេះសូមឲ្យបងប្អូនប្រជាពុទ្ធបរិស័ទខ្មែរដែលស្រឡាញ់សុខសន្តិភាពមែនពុទ្ធសាសនាចង់ប្រឡំប្រឡំឯណាចំពោះបងប្អូនពុទ្ធសាសនិកជនដែលស្រឡាញ់សុខសន្តិភាពនិងសាមគ្គីភាពពុទ្ធសាសនាចំណាំមុខអដេរិឆានមួយឈ្មោះបុត្របន្ទៃនឹងឲ្យច្បាស់ពីព្រោះឲ្យតែវាទៅដល់ទីណាគណៈកម្មាធិការវត្តសមាគមពុទ្ធសាសនាសហគមន៍ពុទ្ធសាសនាទើទៀងតបែកណាទៀងតបែកណាទៀងណាអញ្ចឹងសូមស្ដាប់សំឡេងវាសិនក្រុមតំណងអង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមវត្តណានៅទីក្រុងរាវីមានបាត់ផលមានហ៊ុយហុងមានមានសម្ផុនមានសវណ្ណហុកមានប្រៃបរន្ធមានពិសេសកំសាន្តមានទីច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាន់ផនហ្នឹងចំណងពូដូចនេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យដែលដាក់ជីផ្ដាច់ការអាចដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ5ទៅ10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមវត្តណានៅទីក្រុងរាវីមានបាត់ផលមានហ៊ុយហុងមានមានសម្ផុនមានសវណ្ណហុកមានប្រៃបរន្ធមានពិសេសកំសាន្តមានជាច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាន់ផនហ្នឹងចំណងពូដូចនេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការអាចដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ
5ទៅ10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណានៅទីក្រុងរីវៀមានបាសផលមានហ៊ុយហុងមានងឹមសំផុនមានសវណ្ណហុកមានប្រៃបរិញ្ញមានពិសេសកំសាន្តនៅមានជាច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាន់ប៉ននឹងចំណងពូដូចនេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបរិសរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅលោកអ្នកបានលើសូរខ្ញុំចាក់សំឡេងអាដេរិឆាននេះហើយអាដេរិឆានបុតបន្តេងនេះវាធ្វើសម្ភារនៅវិទ្យុសំឡេងអាស៊ីសេរីដែលសំឡេងនេះខ្ញុំចាក់ជូនបងប្អូនអាសាត់ដេរិឆាននេះវាទៅនឹងមកដល់សហរដ្ឋអាមេរិកជាលើកទី2ហើយក៏វាកែប្រែចិត្តគំនិតដើម្បីវាចង់ជ្រកកោននៅអាមេរិកអាសាត់ដេរិឆានបុតបន្តេងនេះវាបានចោតប្រកាន់លើភិក្ខុសង្ឃខ្មែរដែលគង់ចាំព្រះវស្សានៅវត្តអារាមមួយចំនួនក្នុងសហរដ្ឋអាមេរិកថាជាព្រះសង្ឃបំរើគណៈបក CPP អាសត្វដេរិឆានបុតបន្តេងនេះវាដើរចោតគេគ្រប់គ្នាថាបំរើ CPPដើម្បីឲ្យគេឲ្យបាយវាជ្រះជ្រាំឲ្យអារាមវានៅនិងឲ្យទីតាំងវាធ្វើនយោបាយអញ្ចឹងសូមអំពាវនាវដល់គណៈកម្មាធិការវត្តគណៈកម្មាធិការពុទ្ធិកសមាគមគណៈកម្មាធិការទាំងអស់ដែលតកតងនឹងពុទ្ធសាសនានៅក្នុងសហរដ្ឋអាមេរិកសូមឲ្យគណៈកម្មាធិការទាំងអស់ចងចាំសម្ដីខ្ញុំសុកសគុណឲ្យច្បាស់បើទៅថ្ងៃមុខមិនច្បាស់ទេណាមកស្ដីឲ្យខ្ញុំចុះអាសត្វដេរិឆានឈ្មោះបុតបន្តេងនេះទៅដល់ទីណាវាត្រូវការធ្វើនយោបាយវាមិនមែនជាអ្នកបួសបព្វជិតដែលប្រតិបត្តិដោយសេចក្តីថ្លៃថ្នូរក្នុងពុទ្ធសាសនាទេអាដេរិឆាននេះវាយកវត្តអារាមធ្វើជាជំរកនយោបាយវាយកចង្ហាន់វាំងជួនដែលប្រជាពុទ្ធបរិស័ទយកមកឲ្យវាជ្រះជ្រាំដើម្បីចំអែតកាពះវាធ្វើនយោបាយវាប្រមូលលុយដើម្បីវាធ្វើនយោបាយហើយវាបំបែកសង្ឃទោសវានៅក្នុងពុទ្ធសាសនាខាងសិក្ខាបទទោសធ្ងន់ជាងគេគឺអាដេរិឆាននឹងវាបំបែកសង្ឃស្ដាប់ព័ត៌មានតទៅទៀតស្ដាប់សំឡេងតទៅទៀតថាបំបែកសង្ឃយ៉ាងម៉េចស្ដាប់5ទៅ10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណានៅទីក្រុងរីវៀមានបាសផលមានហ៊ុយហុងមានងឹមសំផុនមានសវណ្ណហុកមានប្រៃបរិញ្ញមានពិសេសកំសាន្តនៅមានជាច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាន់ហននឹងចំណងពូដូចចាន់ហនគឺជាព្រះនាមរបស់ព្រះគ្រូចៅអធិការវត្តខ្ញុំវត្តនៃភូមិខ្ញុំឈ្មោះហៅថាវត្តពុទ្ធិការាម
ដែលជាវត្តអារាមសង់ធំជាងគេបំផុតនៅភូមិភាគឆ្នេរសមុទ្រខាងកើតជាវត្តធំទី1ឥឡូវមានគេសង់ទំហំធំធំដូចគ្នាតែវត្តខ្ញុំនេះវត្តភូមិខ្ញុំនេះណាណាវត្តភូមិខ្ញុំនេះគឺសង់ណាគឺសង់ធំជាងគេនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកគេហៅថាវត្ត Washington ព្រះនាមច័ន្ទហននេះជាព្រះគ្រូចៅអធិការវត្តខ្ញុំលោកមិនសូវស្រួលព្រះកាយទេលោកមិនបានទៅស្រុកខ្មែរប្រហែល5ឆ្នាំហើយអាសត្វដេរិឆានឈ្មោះបុត្របន្តេងនេះវាបានចោទព្រះគ្រូចៅអធិការវត្តខ្ញុំណាថាជាព្រះសង្ឃ CPP នឹងគឺជាភ័ស្តុតាងមួយដែលខ្ញុំដឹងថាមិនពិតចំណែកដោយលោកគ្រូហុកសវណ្ណដែលលោកធ្លាប់គង់នៅកាណាដាក៏លោកមិនមែនជាពួក CPP ទេតែអាសត្វដេរិឆានបុត្របន្តេងនេះវាដើរចោតសង្ឃនៅក្នុងវត្តតាំងពី Low Massachusetts មករហូតដល់ Washington DC វាចោតសង្ឃដែលគង់នៅវត្តព្រះសង្ឃដែលគង់នៅវត្តសំខាន់សំខាន់ធំធំដើម្បីវាបំបែកសង្ឃវាយកទីតាំងនឹងជាជំរកពាលាអាវ៉ាសែរបស់វាដើម្បីធ្វើនយោបាយបងប្អូនអញ្ចឹងអាដេរិឆាននេះវាបំបែកសង្ឃហើយទោសបំបែកសង្ឃក្នុងពុទ្ធសាសនាបងប្អូនទៅសិក្សាទៅដឹងហ៎ណាប៉ុន្តែយើងគិតជាផ្លូវបឋជនវិញបាទគិតជាផ្លូវបឋជនសមានថាហេងយកសំឡេងហ្នឹងទៅប្រាប់គណៈកម្មាធិការវត្តរដ្ឋមីនេសូតាឲ្យដឹងផងថាអាដេលឆានហ្នឹងបើវាទៅដល់វត្តហ្នឹងវត្តហ្នឹងប្រុងខ្លួនទៅណាពេលព្រោះអាដេលឆានហ្នឹងវាបាននិយាយហើយគ្មានអ្នកបួសណាគេអួតអាងរឿងចារកិច្ចទេតែអាសត្វដេរិឆានឈ្មោះបុត្របន្តេងនេះវាអួតថាវាជាអ្នកចេះចារកម្មល្អណាស់ខ្ញុំថតសម្លេងវាទុកដើម្បីរាយការណ៍ឲ្យ Homeland Security because no such intelligent works can be conducted on the soil of the United States of America by a fake monk okay ណាសម្ដីដែលវានិយាយទាំងម្បាលម៉ានហ្នឹងវាជាប់ record ថាវាអត់មានសាប្រុសអត់មានធ្វើការក្នុងពុទ្ធសាសនាទេអាសត្វដេរិឆានឈ្មោះបុត្របន្តេងនេះវាបំបែកសង្ឃយកវត្តអារាមធ្វើជាជំរកនិងមូលដ្ឋាននយោបាយនឹងស្ដាប់ឲ្យច្បាស់រឿងហ្នឹងហើយទៅស្ដាប់នៅទំព័រ Facebook វាទៅតើអាដេរិឆានហ្នឹងកំពុងធ្វើស្អីកិច្ចការរបស់អាដេរិឆានហ្នឹងបំបែកសង្ឃណាចោតប្រកាន់ខ្មែរណាហើយដើម្បីបំបែកសហគមន៍យើងដើម្បីរកជំរកដើម្បីរកលុយណាធ្វើនយោបាយទុច្ចរិតរបស់វានឹងជំរាបអញ្ចឹងសុំអំពាវនាវហើយនឹងជំរាបជូនដំណឹងដល់គណៈកម្មាធិការនៃសមាគមពុទ្ធសាសនានិងវត្តអារាមទាំងអស់ទូទាំងប្រទេសអាមេរិកសុំគណៈកម្មការជ្រាបមិនបាច់ជឿខ្ញុំទេ
ចាំតែទទួលវាឲ្យជ្រកទៅដឹងហើយវត្តនៅក្រុងហ្វីឡាដែលហ្វីយ៉ាបើបងប្អូនណាឮយកទៅចាក់ឲ្យគណៈកម្មការវត្តនឹងស្ដាប់ផងវត្តដែលឲ្យអាដេរិឆានបុត្របន្ទែងនៅនឹងហើយកាប់ថ្មចំណាំចុះវត្តកម្ពុជាក្រោមក៏ដោយវត្តខ្មែរកដាលក៏ដោយកាប់ថ្មចំណាំគណៈកម្មាធិការវត្តហើយនឹងបច្ច័យអធិការប្រសង់ទាំងអស់ភិក្ខុសាមណេរយកខួរក្បាលគិតមើលទៅតើអាដេរិឆាននឹងវាយកស្អីមកឲ្យវត្តលោកនេះអាដេរិឆានបុត្របន្ទែងនឹងវាយកស្អីយកស្អីដែលចំណាញ់ឲ្យវត្តលោកនេះក្រៅពីនយោបាយទុច្ចរិតនយោបាយទុច្ចរិតហ្នឹងមិនតែហៅថាទុច្ចរិតមិនមែននយោបាយសម្រាប់បំរើសហគមន៍លោកអ្នកទេមិនមែននយោបាយសម្រាប់បំរើជាតិខ្មែរទេនយោបាយទុច្ចរិតគឺវាចង់ធ្វើជាមេចលនាឬមេបកនយោបាយពេលដែលវាមកអាមេរិកលើកទី1វាធ្វើសកម្មភាពនយោបាយនៅ Upstate New York ណាពេលព្រោះវាមានគោលដៅចង់បង្កើតចលនាឬក៏បែបរណសេរីមានខ្មែរប្រមាណក្បាលនៅ Upstate New York ដែលយកវាទៅប្រជុំគិតរឿងនយោបាយហ្នឹងណាក៏ជម្រាបខ្មែរនៅ Upstate New York ហ្នឹងផងដែរគិតឲ្យមែនតែនតើចំណាញ់ស្អីណាហើយសូមជូនដំណឹងទៅគណៈកម្មាធិការវត្តនៅហ្វីឡាដែលហ្វីយ៉ាដែលទទួលអដេរិឆាននឹងឲ្យជ្រកនៅទូលដល់ប្រសង់ដែលគង់នៅក្នុងវត្តដែលអដេរិឆាននឹងកំពុងជ្រកនៅណាណាទូលប្រគុណទាំងអស់ឲ្យពិចារណាថាតើអដេរិឆាននឹងរិគីសើងជួយប្រាប់ទៅវត្តដែលអដេរិឆានបុត្របន្ទែងនឹងគេឲ្យជ្រកផងយកវីដេអូខ្ញុំឲ្យគណៈកម្មការពិចារណាមើលតើអាសត្វដេរិឆានម្នាក់នឹងដែលវាពាក់កណាត់លឿងនឹងណាវាយកស្អីមកជាប្រយោជន៍ដល់វត្តនៅហ្វីឡានឹងហើយសួរគុណម្ចាស់គ្រប់អង្គឲ្យពិចារណាផងតើអដេរិឆានឈ្មោះបុត្របន្ទែងនឹងវាយកស្អីជាគុណឧបការៈដើម្បីវត្តនឹងវាត្រូវការជំរកត្រូវការអាស័យដ្ឋានដើម្បីសុំ political asylum វាត្រូវការ sponsorship ពីពុទ្ធិកសមាគមរបស់វត្តវាត្រូវការជ្រះជ្រាំបាយដើម្បីមានកម្លាំងទៅបំបែកខ្មែរហើយបំបែកសង្ឃទៀតណាដូច្នេះសុំស្ដាប់សំឡេងតទៅទៀតណាខ្ញុំឃើញថាពួកត្រង់មនុស្សក្នុងប្រទេសបរសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅអាដេរិឆានឹងវាមកពីណាវាតែមកពីប្រទេសកម្ពុជាមិនដឹងបើសិនណាជាវាវាយល់ឃើញថាប្រទេសកម្ពុជានឹងមានបញ្ហាមិនក៏វាមិននៅតស៊ូឲ្យប្រទេសកម្ពុជាវាមកស្រុកអាមេរិកទៅអីណាណាណាអឺបងហ្វាតបើនៅភ្លើខ្ញុំដេញចាញ់ណាណាបើបើក្មួយនៅភ្លើអត់ស្គាល់សត្វដេរិឆានហើយនឹងអ្នកបួសក្មួយអញ្ជើញចាញ់ទៅកុំឲ្យខ្ញុំពិបាកដេញក្មួយចាញ់អូខេ
អូខេបិញអូខេបិញហ្វាតឡេពូជំរាបក្មួយឡើងវិញថាបើក្មួយនៅភ្លឺអត់ស្គាល់សត្វដេរឆានដែលវារុំកណាត់ពណ៌លឿងហើយនឹងប្រសង់បួសសិក្ខាបទអានឹងក្មួយគួរណាស់កុំស្ដាប់ពូអាសត្វដេរឆានឈ្មោះបុត្របន្តេយនេះវាបំបែកសង់ស្ដាប់ណាស្ដាប់សំឡេងវាណាបើសិនណាជាអ្នកបួសឬក៏ពុទ្ធបរិស័ទណាអត់ចេះស្ដាប់ស្ដាប់ម្ដងទៀតស្ដាប់ខ្ញុំចាក់3 4 5ចាឲ្យ5ទៅ10អង្គហើយដែលបានទិញសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាគាត់ទៅជនហើយនៅតាមរដ្ឋណាហើយនៅតាមពលណានៅទីក្រុងរីវៀមានបាត់សផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរងមានពិសេសកំសាន្តមានជាច្រើនទៀតកណ្ដាលពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាន់ហននឹងកណ្ដាលពូដូចចាន់ហនគឺជាព្រះចៅអធិការវត្តខ្ញុំណាហើយវត្តខ្ញុំអត់មានសកម្មភាពនយោបាយទេអ្នកនយោបាយណាឡើងចុះបានតាមចិត្តរួមទាំងឯកអគ្គរាជទូតខ្មែរផងគណៈបកណាក៏ឡើងចុះបានដែរពេលខ្មែរមកធ្វើបាតកម្មនៅ Washington DC តែងចតបោះនៅវត្តខ្ញុំអាសត្វដេរឆានឈ្មោះបុត្របន្តេនេះវាចោតព្រះគ្រូចៅអធិការវត្តខ្ញុំជាសង្ឃ CPP ណានឹងសុំជ្រាបហើយក្មួយបាញ់ហ្វាតឡេបើក្មួយនៅមានខួរក្បាលអត់តន់ស្អុយឲ្យលួយក្មួយស្ដាប់បែងចែកឲ្យដាច់បើមិនបែងចែកដាច់ទេក៏អត់មានខ្វល់ដែរពីព្រោះមិនពីអញ្ចេះឥឡូវនិយាយស្រួលមែនតើបើចង់ធ្វើសត្វដេរឆានជាមួយពួកអស់នោះទៅចុះពីព្រោះជួយមិនបានទេពិភពលោកគេត្រូវមានអ្នកធ្លាក់នរកខ្លះបើក្មួយឯងអត់ចេះស្ដាប់ទេវាបំបែកសង់ណាក្មួយវាចោតប្រសង់មួយចំនួននៅក្នុងសហរដ្ឋអាមេរិកណាថាជា CPP ហើយវាអន្តឹមមកក្រោយទេអាសត្វដេរឆាននោះអន្តឹមមកក្រោយទេខ្ញុំឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបារាំងសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ5 ទៅ10 អង្គដែរដែលបានទៅចូលរួមជាមួយគណៈអានោះគាត់ទៅចោតភាសាទេណា2ឆ្នាំ2017កន្លងទៅមានអង្គណាគាត់ដែរជនហើយនៅតាមរដ្ឋណាហើយនៅតាមពលណានៅទីក្រុងរីវៀមានបាត់សផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរងមានពិសេសកំសាន្តមានជាច្រើនទៀតកណ្ដាលពូហើយនៅទីក្រុង Washington DC យើងនេះDC មានមានឈ្មោះចាន់ហននឹងចំណាក់ពូដូច្នេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេស15អង្គវាចោតម្ដងហើយវាអត់ខ្លាចចោតប្រសង់នៅក្នុងសហរដ្ឋអាមេរិកទេណាវាចោតនៅក្នុងអាស៊ីសេរីតែម្ដងណាណាវាចោតនៅក្នុងអាស៊ីសេរីតែម្ដងណាណាថៃថាវងបើសិនណាជាមិនចេះស្ដាប់ក៏អញ្ជើញតែចុះពីព្រោះមកអំពីឯងអត់យល់ខ្ញុំប្រាប់ឯងពីសត្វដេរឆាននៅក្នុងសហគមន៍ពុទ្ធសាសនាយើងអាដេរឆានបុត្របន្តេនេះវាអត់មានបានជួយអ្វីដល់ពុទ្ធសាសនាទេ
វាអត់គ្រប់គ្រងសិក្ខាបទទេវាដើរប្រទុះញាតបើថៃថាវងឯងមាននៅសល់ខួម៉ែចែកឲ្យ1មីលីក្រាមក៏យល់ដែរណាណាក៏យល់ដែរណាអញ្ចឹងណាថៃថាវងអញ្ចឹងអញ្ជើញទៅចុះណាអាសត្វដេរិឆានបុត្របន្តេងនេះគ្មានអ្វីដែលវាជួយពុទ្ធសាសនាទេវាគ្រាន់តែជាសត្វដេរិឆានដែលគ្របដណ្ដប់ខ្លួនវាដោយកណាត់ពណ៌លឿងខ្ញុំអត់ចេះចោតប្រកាន់ផ្ដេសផ្ដាស់ទេហើយអត់ប្រឌិតរឿងផ្ដេសផ្ដាស់ទេណាវាមកអាមេរិកលើកទី1វាមកខុបខិតនយោបាយនៅ Upstate New York តែអត់បានសម្រេចក្រោយមកវាមកលើកទី2នេះក៏វាបង្កើតនឹងខ្ញុំសូមជម្រាបដល់សហគមន៍ពុទ្ធសាសនាទាំងអស់គណៈកម្មាធិការវត្តសូមពិចារណាទៅពិចារណាទៅថាតើប្រវត្តិអដេរិឆានបុត្របន្តេងនេះតាំងពីវាបួសណាទៅស្រាវជ្រាវរហូតដល់ដីធ្លីវានៅស្រុកវ៉ារិនខេត្តសៀមរាបទៅស្រាវជ្រាវរកស្រែចម្ការវាទៅស្រាវជ្រាវរកញាតវារកស្រីម្នាក់ដែលជាមេម៉ាយមានកូនស្រីមួយដែលតែងតែមកជួបវាទៅសួរគេទៅទៅស្រាវជ្រាវខ្លួនឯងកុំជឿខ្ញុំតាំងពីវាបួសមកតើវាបានជួយឧបត្ថម្ភពុទ្ធសាសនាស្អីខ្លះសូមតាក់ទងទៅឥណ្ឌាប្រសង់ដែលស្គាល់វាហើយប្រសង់ដែលស្គាល់វានៅវីជិនញានេះក៏មានដែរស្រាវជ្រាវទៅតើអដេរិឆានបុត្របន្តេងនេះវាបានកសាងពុទ្ធសាសនាឧបត្ថម្ភវត្តអារាមណាលីអត់លីក្បឿងសង្កត់សង់សាលាស្អីខ្លះអាដេរិឆាននេះវាធ្វើអីខ្លះហើយបន្ទាប់មកទៀតដល់ពេលវាមកដល់អាមេរិកលើកទី2នេះតើវាធ្វើអីខ្លះវាធ្វើអានេះអាមេរិកណាហើយបើសិនជាបងប្អូនជនរមជាតិណាណាមិនយល់បងសរៃជាតិតែដាក់ជីផ្ដាច់ការអាចជួយឲ្យសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅទី5ដល់10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2019កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណាទៅនៅទីក្រុងរីវៀមានបាត់សផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរិញ្ញមានពិសេសកំសាន្តនៅមានជាច្រើនទៀតចំណងគូ5ដល់10អង្គវាចោតម្ដងទីមានដល់មានជួយចាំផងនេះបច្ច័យអធិការខ្ញុំវត្តខ្ញុំបច្ច័យអធិការវត្តខ្ញុំណាស្ដាប់ទៅនេះសំភារនៅខ្ញុំឃើញថាពួកទាំងអស់មនុស្សក្នុងប្រទេសបរសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការអធិការឲ្យសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ5ដល់10អង្គហើយដែលបាន
ទិញសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាវាអត់ពិតណាអូយវាមានថ្ងៃខែវាច្រើនណាដូចថ្ងៃខែដែលខ្ញុំទៅជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងវាអត់ពិតដោយរឿងលុយ100,000ដែលវាចោតខ្ញុំថាទទួលពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងវាអត់ពិតប៉ុន្តែថ្ងៃខែវាទាំងអស់អានេះបំបែកបឋមជនហើយបំបែកសង្ឃណាណាអានោះអញ្ចឹងវាបំបែកបឋមជនហើយបំបែកសង្ឃណាវាបំបែកបឋមជនហើយវាបំបែកសង្ឃអញ្ចឹងបងប្អូននៅក្នុងស្រុកអាមេរិកនេះរួមទាំងបងប្អូននៅក្នុងក្រុង Philadelphia ជួយយកវីដេអូហ្នឹងទៅឲ្យគណៈកម្មាធិការវត្តដែលឲ្យវាជ្រោកហ្នឹងស្ដាប់ហើយគិតហើយកត់ចំណាំទុកបើអាសត្វដេរឆានហ្នឹងវាជួយធ្វើស្មៅវត្តបានមួយជុំវាជួយចូបទឹកកកបានមួយថ្ងៃវាជួយជួសជុលវត្តបានមួយពេលហើយវាបំរើសហគមន៍ក្រៅពីវាគ្រាន់តែជ្រាំបាយធ្វើ live show នយោបាយហើយនឹងចាញ់មកធ្វើនយោបាយហើយបើសិនណាជាវានៅយូរវត្តនឹងគឺទៀងតែពីបែកកាប់ថ្មចំណាំសូមបងប្អូននៅ Philadelphia ចង់បងប្អូនប៉ណាក៏ដោយកាប់ថ្មចំណាំអដេរឆានមួយនេះពេលព្រោះអដេរឆានមួយនេះឥតដែលបានធ្វើអ្វីឲ្យសហគមន៍ពុទ្ធសាសនាចម្រើនទេណាហើយផ្ដាំទៅអ្នកដែលគ្រប់គ្រងខ្មោចលោកកែមលីសួរខ្លួនឯងទៅតើលោកអ្នកដែលឃើញអាដេរឆានឈ្មោះបុត្របន្ទែងនេះវាជួយអីដល់កែមលីទេណាណាវាជួយអីដល់កែមលីទេសុំសួរទៅប្រពន្ធកែមលីទៀតសុំសួរទៅម្ដាយកែមលីប្អូនកែមលីទៀតតើអដេរឆានបុត្របន្ទែងនេះវាមានជួយស្អីទេណាអានឹងមួយទៀតសួរទៅលោកក្មួយកំសក់នៅហ្វាំងឡង់ឲ្យជួយឆ្លើយផងកុំឲ្យខ្ញុំនឹងមុសាអដេរឆានហ្នឹងណាសួរទៅក្មួយកំសក់នៅហ្វាំងឡង់ថាអាសត្វដេរឆានឈ្មោះបុត្របន្ទែងនេះវាបានជួយស្អីដល់ក្មួយទេពីព្រោះអដេរឆាននេះវាជាសមាជិកនៃមូលនិធិកែមលីអដេរឆាននេះវាជាអ្នកផ្ដើមមូលនិធិកំសត់ហើយសួរវត្ត Philadelphia ដែលឲ្យអដេរឆាននឹងជ្រកឲ្យធ្វើกระดาษមួយឲ្យកត់ទុកណាតើវាបានអីហើយសូមជម្រាបសមាគមពុទ្ធិកសមាគមទាំងអស់ហើយនិងគណៈកម្មការវត្តទាំងអស់ទូទាំងសហរដ្ឋអាមេរិកកាប់ថ្មចំណាំបើហ៊ានទទួលអាដេរឆានឹងឲ្យជ្រកតែយូរបន្តិចនឹងដឹងហើយ
នឹងចំពោះអដេរិឆានបុត្របន្តេនេះខ្ញុំអត់មានញញើតមាត់ហៅវាអាសត្វដេរិឆានទេពេលព្រោះវាបន្ទុះញាតហើយនឹងប្រទុះសង់បំបែកសង់ដូចខ្ញុំចាក់ឲ្យស្ដាប់ចឹងតិចទេខ្ញុំចាក់ឲ្យស្ដាប់ហ្នឹងទេណានឹងឲ្យច្បាស់កាប់ថ្មចំណាំឥឡូវចូលដល់ក្រមលោកឯកឧត្តមសំរងស៊ីក្រមដែលសំរងស៊ីទាំងអស់កាប់ថ្មចំណាំបើអាដេរិឆានបុត្របន្តេនេះវាជាចំណែកល្អនៃក្រមខ្លួនកាប់ថ្មចំណាំពួកសំរងស៊ីស្អប់ខ្ញុំស្អប់ចុះយើងតោះនយោបាយគ្នាប៉ុន្តែកាប់ថ្មចំណាំថាអាដេរិឆានឈ្មោះបុត្របន្តេនេះណាអាដេរិឆានឈ្មោះបុត្របន្តេនេះតើវានឹងទៅជាប្រយោជន៍ដល់លោកសំរងស៊ីឬក៏ក្រមលោកសំរងស៊ីឬអត់ខ្ញុំឲ្យរេស៊ីតាមុនអដេរិឆាននេះយកក្រុមសំរងស៊ីធ្វើជាស្នើមុខទេខ្ញុំនិយាយម្ដងទៀតអដេរិឆានបុត្របន្តេនេះវាយកក្រុមសំរងស៊ីធ្វើស្នើមុខទេពីព្រោះវាមិនមែនជាក្រុមសំរងស៊ីទេពិតមិនពិតពិតមិនពិតពួកអស់លោកក្នុងក្រុមសំរងស៊ីពិតមិនពិតអដេរិឆានបុត្របន្តេនេះអត់មានជាមនុស្សគ្រប់គ្រងសំរងស៊ីទេវាខ្ចីក្រុមសំរងស៊ីដើម្បីច្រកមរយៈកសាងគំនិតនយោបាយទុច្ចរិតរបស់វាតែប៉ុណ្្នឹងទេណាអញ្ចឹងតើតាកតងសួរតម្លើដើមតងពីស្រុកវ៉ារិនពីសៀមរាបអីមករហូតហើយពិចារណាខ្លួនឯងតើអញ្ចឹងសុំជូនព័ត៌មានដល់ក្រុមសំរងស៊ីកាប់ថ្មចំណាំតើអាដេរិឆានបុត្របន្តេនេះជាស្ម័គ្របពុជាមួយក្រុមរងស៊ីទេចម្លើយខ្ញុំថាអត់ទេវាមិនមែនក្រុមរងស៊ីទេវាមានមហិច្ឆតានយោបាយរបស់វាទេណា No he's not ខ្មែរក្រោមវាដូចជាប្រហែលជាអ្នកសៀមរាបទេព្រោះវាមានដីនៅវ៉ារិនវាមានដីធ្លីវានៅវ៉ារិនវាមានស្រីប្រុសឡើងចុះណាតើតើតាកតងទៅសួរទៅទៀតនឹងអញ្ចឹងនឹងសុំឲ្យច្បាស់ណាបាទសុំឲ្យច្បាស់នឹងឲ្យយល់ឲ្យច្បាស់អញ្ចឹងក្រមនយោបាយសំរងស៊ីក៏ដឹងច្បាស់ណាឥឡូវនេះបន្ទាប់ណាណាបន្ទាប់ណាបន្ទាប់ពីខ្ញុំនិយាយដល់ហ្នឹងខ្ញុំងាកទៅសង់2អង្គមួយនៅបារាំងមួយនៅខាងអូស្ត្រាលីឬណូវែលសេឡង់ហ្នឹងសំប្រាប់ប្រាប់តោងមកថាបើភ្លឺ
បើលោកអស់ឯងនៅភ្លឺដើរតាមអាបុត្របន្តេងគឺមានតែថ្ងៃអាលាយប្រាប់សង់ប្រមាណអង្គដែលវាឡើងឡៃឈោជាមួយនឹងជាពិសេសមួយនៅបារាំងមួយនៅខាងអូស្ត្រាលីឲ្យតែភ្លឺគង់តាអាលាយទេខ្លួនបានទៅរស់នៅបរទេសមិនគួរណាឲ្យអាដេរឆាននឹងវាដឹកក្បាលបានទេណាបើភ្លឺគង់តាអស់យោះទេអ្នកបួសណាដែលភ្លឺដើរតាមអាដេរឆានហ្នឹងអស់យោះកាប់ថ្មចំណាំពីព្រោះអាដេរឆានហ្នឹងវាមិនមែនជាអ្នកបួសទេវាខ្ចីសម្ពត់លឿងមកស្លៀកទេវាអត់បួសទេចិត្តវាសាហាវណាស់ណាចិត្តវាសាហាវណាស់ណាអាហ្នឹងអញ្ចឹងសុំជំរាបណាសុំជំរាបឲ្យយល់អញ្ចឹងខ្ញុំនិយាយប៉ុណ្ណឹងតាក់ទងអញ្ចឹងសមាគមខ្មែរទូទៅក្នុងសហរដ្ឋអាមេរិកយកទៅពិចារណាទៅសហគមន៍ខ្មែរយកទៅពិចារណាទៅតើអាសត្វដេឆាននឹងវាដែលបានធ្វើគុណឧបការៈអីចំពោះសហគមន៍ពុទ្ធសាសនាខ្មែរអត់ហើយពួកក្រុមសំរងស៊ីក៏កាត់ថ្មចំណាំទៅតើអានឹងឲ្យប្រយោជន៍អីក្រុមខ្លួនបន្ទាប់មកទៀតសង់ប្រមាណក្បាលដែលភ្លឺភ្លឺនៅស្រុកក្រៅនឹងដើរតាមអាបុត្របន្តេងនឹងមានតែថ្ងៃអាលាយទេកាប់ថ្មចំណាំទៅខ្ញុំនិយាយអត់ប្រហើនអត់ប្រមាទទេខ្ញុំហៅតែសត្វដេរឆានទេមិនបានអាតេងវាជាដេរឆានពួកវាមិនអ្នកបួសទេវាគ្រាន់តែបន្លំណាវាមកកហកថាវាធ្វើសមាធិអីមនុស្សដែលគេបួសរៀនគេអត់ប្រទុះនិងបឋជនទេណាហើយសុំប្រាប់ថាអាប្រមាណក្បាលដែលដើរតាមបុត្របន្តេងហ្នឹងបើពួកហែងហ្នឹងជាអ្នកបួសហែងអត់យករឿងមនុស្សបឋជនទៅអង្គុយដំកង់ទៅចែកគ្នាទេអាភ្លើវាតល់តែខួរហែងនឹងថោកដោយសត្វដេរឆានអញ្ចឹងអាប្រមាណអ្នកដែលទៅជាមួយនឹងហែងកាប់ថ្មចំណាំហែងបួសជីដូនហែងអីអាណាដែលមានអ្នកបួសយករឿងប្រសក់ទៅអង្គុយនិយាយគ្នានោះណាមិនក៏ពួកហែងដែលស្លៀកស្បក់ស្លៀកកណាត់លឿងនឹងមិនយកខ្មោចម៉ែហែងមកនិយាយគាត់មិនបានជាពួកហែងយករឿងបឋជនមកនិយាយហែងអ្នកបួសបើអាដេរឆានបុត្របន្តេងវាដេរឆានអោវាដេរឆានតាវាចុះអាប្រកាច់ឯងប្រមាណអ្នកនេះអាប្រកាច់នៅប៉ារីសនេះអាប្រកាច់នៅអូស្ត្រាលីនេះណាឯងបួសស្អីឯងសិតតែជាពួកអាតងោលដេរឆានទាំងអស់ពីព្រោះគ្មានអ្នកបួសក្នុងពុទ្ធសាសនាណាគេដែលយករឿងប្រសក់ទៅអង្គុយនិយាយទេជាពិសេសរឿងឯកជនអាកំពូចថោកទាបឯងមិនមែនជាសមណៈគោដំអភិញ្ញាមិនមែនសមណៈគោដំសាវៈទេអាភ្លើខ្ញុំនេះម៉ែជីដូនជីតាមកកងអ្នកបួស
ខ្ញុំមើលតែភ្នែកក៏ស្គាល់ដែរអ្នកបួសនោះដូច្នេះកុំច្រឡំវាអត់ដែលមានអ្នកបួសណាវានាំគ្នាយករឿងប្តីប្រពន្ធគេទៅអង្គុយនិយាយគ្នាទេវាទាល់តែសត្វដេរិឆានដែលកោតងោលហើយរុំកណាត់លឿងបានវាទៅរួចយល់ទេហើយអត់មានអ្នកបួសណាគេបង្កើតសមាគមនយោបាយទេកុំភ្លើពេកអ្នកបួសក្នុងពុទ្ធសាសនាគេធ្វើសក្ការៈបូជាគេឧបត្ថម្ភគេកសាងសហគមន៍ពុទ្ធសាសនាអត់មានអាណាភ្លើទៅរុំក្តាស់លឿងនឹងហើយនិយាយរឿងបឋជនទេណាខ្ញុំសូមជំរាបថាបើមានបងប្អូនណាជឿទៅតាមអបាយមុខពាលាវាសាយហ្នឹងច្បាស់ជាអលាយច្បាស់ជាអលាយខ្លួនហើយណាបើហ៊ានតែជឿអញ្ចឹងគឺច្បាស់ជាអលាយខ្លួនហើយណាពុទ្ធសាសនាអត់ចឹងទេណាទៅដឹងឲ្យច្បាស់អញ្ចឹងខ្ញុំនិយាយឲ្យណាអញ្ចឹងចាក់ស្ដាប់ពីរបីដងទៀតដើម្បីឲ្យច្បាស់ថាអាដេរិឆានេះវាកំពុងធ្វើអីតែគុណឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពួកណានៅទីក្រុងរីវៀមានបាត់កផលមានហ៊ុយហុងមានមានសំផុនមានសវណ្ណហុកមានប្រៃសរងមានពិសេសកំសាន្តនៅមានទីច្រើនទេកណ្ដឹងពួកហើយនៅទីក្រុង Washington DC យើងនេះDC មានដែរផងមានមានមានឈ្មោះចាន់ផនហ្នឹងកណ្ដឹងពួកដូចនេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូចនេះហើយសូមវាចោតប្រសង់ដែលលោកអត់ដឹងអីហ្នឹងណាថាទៅបំរើ CPP ឡើងកប៉ាល់ហោះវាមានថ្ងៃខែវាសពគ្រប់តែវាអត់ពិតដូចវាចោតខ្ញុំថាខ្ញុំទៅជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី26 27ខែកញ្ញាឆ្នាំ2018អញ្ចឹងវាអត់ពិតអដេរិឆាននេះនិយាយតែរឿងមិនពិតញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ5ទៅ10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបព្វជិជនកាលពីខែ7ឆ្នាំនេះឃើញទេវាដឹងថ្ងៃខែវាថាប្រសងនឹង5 10អង្គទីងបុតបោះវាដឹងដូចច្បាស់ណាស់តែរឿងប្រឌិតសោះណាស់ណាណាពន្យល់ពន្យល់កន្លងទៅមានអង្គណាគាត់ដែរគុណឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពួកណានៅទីក្រុងរីវៀមានបាត់កផលមានហ៊ុយហុងមានងឹងសំផុនមានសវណ្ណហុកមានប្រៃសរងមានពិសេសកំសាន្តនៅមានទីច្រើនទេកណ្ដឹងពួកហើយនៅទីក្រុង Washington DC យើងនេះDC មានដែរផងមានមានមានឈ្មោះចាន់ហននឹងកណ្ដឹងពួកដូចនេះដែរគុណចាន់ហនណាដែលកូនចាន់ហោនឹងលោកជាចៅអធិការវត្តពុទ្ធិការាមនៅ Washington លោកអត់ទាំងបាននិមន្តទៅស្រុកខ្មែរ5ឆ្នាំជាងហ្នឹងអានេះមនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅ
5ទៅ10អង្គហើយដែលបានទិញសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបព្វជិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណានៅទីក្រុងរីវៀមានបាក់ផលមានហ៊ុយហុងមានងឹងសំផុនមានសវណ្ណហុកមានប្រៃសរ៉ាន់មានពិសេសកំសាន្តមានទីច្រើនទៀតកណ្ដាលពូហើយនៅទីក្រុងវ៉ាស៊ីនតោនឌីស៊ីយើងនេះឌីស៊ីមានមានឈ្មោះចាន់ហននឹងចំណាត់ពូដូច្នេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបរិសរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅនេះ5ទៅ10អង្គហើយដែលបានទិញសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបព្វជិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលគុណឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណាខ្លះនៅទីក្រុងរីវៀមានបាក់ផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃសរ៉ាន់មានពិសេសកំសាន្តមានទីច្រើនទៀតកណ្ដាលពូហើយនៅទីក្រុងវ៉ាស៊ីនតោនឌីស៊ីយើងនេះឌីស៊ីមានមានឈ្មោះចាន់ហននឹងចំណាត់ពូដូច្នេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបរិសរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅនេះ5ទៅ10អង្គហើយដែលបានទិញសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបព្វជិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលទុនឲ្យនៅតាមរដ្ឋណានិយាយដូចច្បាស់ណាស់យើងនៅទីក្រុងរីវៀមានបាក់ផលមានហ៊ុយហុងមានងឹងសំផុនមានសវណ្ណហុកមានប្រៃសរ៉ាន់មានពិសេសកំសាន្តមានទីច្រើនទៀតកណ្ដាលពូហើយនៅទីក្រុងវ៉ាស៊ីនតោនឌីស៊ីយើងនេះឌីស៊ីមានឈ្មោះចាន់ហននឹងចំណាត់ពូដូច្នេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបរិសរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅនឹងគេហៅបំបែកសង់ណាអាដេតិឆាននេះវារុំខ្លួនវាកណាត់លឿងវាបន្លំធ្វើអ្នកប៊ូវាចូលទៅក្នុងវត្តវាបំផ្លាញសង់ព្រះសម្មាសម្ពុទ្ធព្រះអង្គបដៅមកអត់ឲ្យបំបែកសង់ទេបើភិក្ខុឬសាមណេរណាធ្វើទោសវាតកតងនឹងសិក្ខាបទដូច្នេះហើយភិអង្គសង្ឃនឹងសមាសហគមន៍សង្ឃនឹងដេញបដិមាទៅរកឃើញឲ្យចាញ់ឲ្យចាក់ចាញ់តែអត់មាននិយាយចាក់រកស្កស្គីលអញ្ចឹងនេះនឹងគេហៅបំបែកសង្ឃបំបែកសង្ឃនឹងបើសិនណាជាតាមពុទ្ធសាសនាពេលអដេរិឆាននឹងវាងប់ទៅវាធ្លាក់នរកពេលព្រោះវាយកពាក្យមិនពិតណាវាយកពាក្យមិនពិតមកចោតប្រកាន់បបចិត្តអ្នកបួសដូចគ្នានឹងគេហៅបំបែកសង្ឃនៅក្នុងពុទ្ធសាសនាតែងទទួលការព្រានប្រដៅគេគឺថាបំបែកសង្ឃគឺជាអំពើមួយដែលធ្លាក់នរកណាអញ្ចឹងហើយបានខ្ញុំប្រាប់ថាអាភ្លើប្រមាណអ្នកទៀតដែលមកជំនុំជាមួយនឹងអដេរិឆាននោះឲ្យដឹងណាណាវាបំបែកសង្ឃដូចដែលគុណហុកសវណ្ណឯណា CPP នោះដែលគុណហុកសវណ្ណមហាប្រឆាំង CPP វាទៅជាដែលគុណហុកសវណ្ណនឹង CPP ណាណាអានឹងអញ្ចឹងបន្តមកទៀតណាអឺ
បន្ទាប់មកទៀតគឺវាថាព្រះគ្រូជាអធិការវត្តខ្ញុំនឹងជាសង្ឃ CVP លោកដែលបានមុនទៅស្រុកខ្មែរអស់5ឆ្នាំវាដឹងច្បាស់ថាដែលគុណចាអធិការវត្តខ្ញុំនឹងខែ12ឆ្នាំ2017ហ្នឹងទិញសបុត្របោះអស់ទៅ5 10អង្គទៅទទួលបុណ្យស័ក្តិពី CPP អេអស់ចាអស់ចាមួយនេះណាអញ្ចឹងហើយបានហៅវាថាអដេរឆានណាខ្ញុំហៅពេញពេញមាត់អញ្ចឹងណាបើខ្ញុំនឹងថ្ងៃក្រោយបាបខ្ញុំជួលមេធាវីទៅប្តឹងយមបាលពីព្រោះវាអាក្រក់ណាស់ណាវាអាក្រក់ណាស់អញ្ចឹងស្ដាប់តទៅទៀតអាហ្នឹងហើយគេហៅបំបែកសង់បើមិនយល់ទេនោះអឺ5ដល់10អង្គដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលជនឲ្យនៅតាមរដ្ឋណាហើយនៅតាមវត្តណាខ្លះនៅទីក្រុងរាវៀមានបកផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរន្ធមានពិសិដ្ឋកំសាន្តហើយមានជាច្រើនទៀតកណ្ដាលគោហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាំផងចាតិកាខ្ញុំហ្នឹងខ្ញុំឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យតែដាក់ជីផ្ដាច់ការអាចដូចគេហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅឃើញទេវាបបួលឲ្យពុទ្ធសាសនាយើងបែកគ្នានៅស្រុកអាមេរិកអញ្ចឹងហើយបានគណៈកម្មការវត្តជាពិសេសវត្តហ្វីឡាដែលឲ្យវាជ្រោឲ្យវាជ្រាំណាគណៈជួយបងប្អូនណានៅហ្វីឡាដែលហ្វាជួយយកវីដេអូខ្ញុំឲ្យគណៈកម្មការស្ដាប់ពពោះជួនកាលគណៈកម្មការអត់យល់ឲ្យពិចារណាឲ្យសពគ្រប់ថាតើអាសត្វដេរឆានហ្នឹងវាចម្រើនអីឲ្យវានៅនោះឲ្យវាជ្រះជ្រាំបាយវត្តឲ្យវានៅមានមុងមានកទេលមានភួយឲ្យវានឹងវាធ្វើស្អីវាស្នេហាជាតិសួរវាវិញថាបើស្នេហាជាតិទេអដេរឆានឯងតាំងពីកើតមកបានធ្វើអីដើម្បីសេរីការជាតិខ្លះសួរវាណាសួរវាពីព្រោះវាអាយុក្មេងទេហើយវាកើតនៅក្នុងប្រទេសកម្ពុជាហើយវាធំនៅក្នុងសម័យសង្គ្រាមសួរអដេរឆាននឹងតើវាបានធ្វើអីដើម្បីជាតិខ្លះអដេរឆាននឹងទើបនឹងលេចមុខ2013ទេមុន2013អដេរឆាននឹងមិនដឹងវានៅណាទេខ្ញុំស្គាល់ដឹងមួយចំនួនតែខ្ញុំមិនអាចនិយាយមុខសាវាទេខ្ញុំគឺជាមនុស្សដែលដាច់ខាតមិនមុខសាវាដូចខ្ញុំនិយាយចឹងកាលខ្ញុំបានឮសូរសំឡេងបុរសម្នាក់ណាដែលសំឡេងដូចអដេរឆាននឹងចឹងនៅក្នុង Paul Talk ពីប្រទេសឥណ្ឌាមកតែបុរសនឹងអត់ប្រាប់ថាវាជាអ្នកបួសទេអញ្ចឹងខ្ញុំអត់អាចណាខ្ញុំអត់អាចនិយាយអីបានទេគ្រាន់តែសំឡេងវាដូចអដេរឆាននឹងខ្ញុំសួរប្រសង់ដែលធ្លាប់ស្គាល់វាគេថាវាធ្លាប់ទៅរៀននៅឥណ្ឌា
ប៉ុន្តែក៏មិនអាចចោទវាបានដែរស្ដាប់ឲ្យបានណាខ្ញុំអត់មុសាទេតែខ្ញុំបានជួបបរោះម្នាក់ដែលវាធ្វើជាយូកូងបបួលគេកាប់គ្នាណាទៅស្រុកខ្មែរសំឡេងដូចអាដេរឆានហ្នឹងចាណាមុសាមានន័យថាយើងនិយាយមិនពិតណាកូនអញ្ចឹងខ្ញុំមិនចោទប្រកាន់វាទេតែខ្ញុំបានជួបនៅក្នុង paultalk.com សំឡេងដូចអាដេរឆានហ្នឹងអញ្ចឹងចាញ់ពីឥណ្ឌាមកហើយមិនត្រឹមតែសំឡេងដូចទេអា pattern of speech គេហៅរបត់នៃការនិយាយដូចគ្នាតែយើងមិនអាចចោទវាបានទេពីព្រោះយើងអត់ស្គាល់មុខស្ដាប់បាននេះនៅ Paul Talk វាជាសំឡេងដូចអាដេរឆានហ្នឹងមែនតើហើយខ្ញុំសួរលោកសង្ឃដែលស្គាល់វានៅគង់នៅវត្តវិជិញ្ញាមែនហាសាលោកប្រាប់ថាអានងក៏វាទៅរៀននៅឥណ្ឌាដែរតែខ្ញុំអត់ដឹងរឿងវានៅឥណ្ឌាតើយើងទៅស៊ើបមើលនៅឥណ្ឌាតែយើងអត់អាចទៅចោទវាបានទេអញ្ចឹងខ្ញុំចាត់ទុកថាខ្ញុំស្គាល់មុខវាចាញ់មកគឺ2013ហើយបើមានអ្នកណាជួបអាដេរឆាហ្នឹងសួរវាថាដែលវាបដិញ្ញាដុតខ្លួនហ្នឹងថ្ងៃណាវាដុតថ្ងៃណាអាដេរឆាហ្នឹងវាដុតខ្លួនសួរវាវាកាយវាបដញ្ញាតែដុតខ្លួនណាណាសួរវាមើលអញ្ចឹងសួរវារកគុណសម្បត្តិវាជួយស្អីខ្មែរខ្លះសំបីតែកាពះរបស់វាក៏វារកបាយច្រំដោយសារមកបោកគេដែរនឹងយល់ឲ្យច្បាស់សូមវេទណាហើយសូមជម្រាបបងប្អូនប្រជាជនខ្មែរអាមេរិកាំងនៅទីក្រុងញូវយ៉កនិងនៅ Upstate ញូវយ៉កអាដេរិឆានបុតប៊ុនតេងនេះវាបានបបួលអាពីរក្បាលទៀតដែលភ្លើតាមវានោះចង់បង្កើតវត្តនៅទីក្រុងញូវយ៉កលោកអ្នកបងប្អូនដែលនៅជាជើងវត្តសាមគ្គីធម្មិការាមសង្កាត់ Brooklyn ក៏ដូចជាលោកអ្នកដែលជាជើងវត្តចូតនារាមនៃសង្កាត់ Bronx ហើយនឹងបងប្អូននៅ Upstate New York មានមួយចំនួនតូចដែលចង់ខົບខិតនឹងវាធ្វើវត្តបងប្អូនដឹងខ្លួនឯងហើយថាបើបងប្អូនធ្វើវត្តនៅ Upstate New York អត់មានញាតិញោមណាទៅបានទេខែល្ងាបើកឡានទៅមិនបានទេព្រោះបងប្អូនជិះរថភ្លើងក្រោមដីហើយនៅ New York មានវត្ត2ហើយនៅសង្កាត់ Bronx មានវត្តចូតនារាមរៀបចំឡើង1985មានខ្ញុំជាស្មៀនកុំអាណាថាខ្ញុំមិនបានជួយពុទ្ធសាសនាខ្ញុំជួយពុទ្ធសាសនាច្រើនជាងអាដេរឆានបុតប៊ុនតេងទៀតវត្តប្រង់ខ្ញុំជាស្មៀនអសខ្ញុំអត់តន់រលុបបាត់នៅឡើយទេណា
ឆ្នាំ1985ចាប់ផ្ដើមរៀបចំបងធัวខ្ញុំជាកោសាញ់នជាមួយបងសវត្តធានាទិញផ្ទះដែលធ្វើវត្តសប្ងៃឈ្មោះចូតនារាមនៅ Marion Avenue ណាវត្ត Brooklyn មានមួយវត្ត Bronx មានមួយវត្តមានគ្រប់គ្រាន់ហើយបើខ្មែរណាហើយខ្ញុំនិយាយឲ្យចំហ្មងតើស្រួលស្ដាប់អាខ្មែរប្រមាណក្បាលដែលវាចង់ធ្វើវត្តជាមួយអាដេរិឆានបុត្របន្តេងហ្នឹងណាគឺជាអាមនុស្សដែលឈោះឈ្មោះបោះឆ្នោតនៅវត្តមិនជាប់ខ្ញុំនិយាយដល់ប៉ុណ្ណឹងណា Shame on you Shame on you that you could not even get elected and run the temple in the Bronx and in Brooklyn and you want to create another temple you collude it ណា you collude it with such an animal named បុត្របន្តេងខ្ញុំប្រាប់ហើយអាពីរក្បាលដែលដើរតាមបុត្របន្តេងនឹងអត់ដឹងខ្យល់អីទេបានខ្ញុំប្រាប់ទៅខ្ញុំមិនមើលងាយវាទេតែវាអត់ព្រមបួសត្រឹមត្រូវអាពីក្បាលនឹងជឿអាតេងនឹងបំរុងបង្កើតវត្តនៅញូវយ៉កបង្កើតមិនបានទេវាអត់គ្រប់ធនដាក់បាននេះ economic base does not having enough support base for such a temple អញ្ចឹងអាមេបោកបុត្របន្តេងនឹងក្រោយពីវាបានបរាជ័យមូលនិធិកែមឡៃក្រោយពីវាបានបរាជ័យមូលនិធិកំសក់វាមកដល់ស្រុកអាមេរិកហើយវាបំបែកសង់នៅស្រុកអាមេរិកហើយវាបំបែកប្រធានជនស្រុកអាមេរិកហើយវាមានផែនការចង់បង្កើតវត្តមួយអង្គុយនៅអញ្ចឹងប្រាប់ទៅវត្តនៅភីឡាដាហ្វាណាឲ្យដឹងហេនយូវាឲ្យបាយវាជ្រាំឲ្យភួយវាដណ្ដប់មានតែសៅម៉ងទេលោកអ្នកលោកអ្នកគិតឲ្យមែនទេអានេះសាសចង្រៃណាវាចង់បង្កើតវត្តនៅញូវយ៉កវាយកអាពីរក្បាលអាមួយក្បាលនៅស្រុកប្រាំងអាមួយក្បាលនៅអូស្ត្រាលីឲ្យមកជួយវាអាពីរក្បាលនោះអត់ដឹងអីទេអានឹងដូចរមាំងអញ្ចឹងហើយវាមកចោទខ្ញុំថាខ្ញុំមើងងាយប្រសង់ជីតាខ្ញុំក៏បួសឪពុកខ្ញុំក៏បួសតែមិនមែនបួសរបៀបសាសដេរិឆានទេអាដេរិឆាននេះវាគ្រាន់តែគ្របសពតលឿងស៊ីបាយបាទប៉ុន្តែសកម្មភាពវាបំបែកសង់សកម្មភាពវាបំបែកញាតសកម្មភាពវានយោបាយទុច្ចរិតតាណាហើយយើងទៅច្រឡំថាវាភិក្ខុអីបបចិត្តអីវាអានេះសាសដេរិឆានជាគ្នាស្ដាប់សំដីវានិយាយទៅមើលកសកម្មភាពវាទៅណាអញ្ចឹងឲ្យយល់ឲ្យច្បាស់ណាខ្ញុំមិនបានប្រមាថអ្នកបួសក្នុងពុទ្ធសាសនាទេខ្ញុំនិយាយពីសត្វដេរិឆានដែលវាពួនវារុំកណាត់ពណ៌លឿងហើយវាពួនស៊ីបាយវត្តដេកកត់ប៉ិនវាបំផ្លាញសាសនាហើយមានអាភ្លើពីរក្បាលទៀតអាមួយនៅបារាំងអាមួយនៅអូស្ត្រាលីហើយចុះបើវាភ្លើមែនមិនឲ្យខ្ញុំនិយាយអីកំពូចអាភ្លើស៊ីបាយបាទអស់អង្គរ
អត់មានធ្វើល្អចំពោះប្រជាជនទេសួរទៀតសួរជួបវាសួរសួរវាសួរអតីតហ្នឹងសួរវាវាធ្វើស្អីខ្លះណាអញ្ចឹងស្ដាប់ទៀតស្ដាប់វាបំផៃសង5ទៅ10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែរគុនឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពលណានៅទីក្រុងរីវៀមានបាសផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរិញ្ញមានពិសេសកំសាន្តហើយមានជាច្រើនទៀតកណ្ដាលពូមានចាប់លោក5 10អង្គនេះទីមានដល់ពូមានមានមានឈ្មោះចន្ទនហ្នឹងចន្ទពូដូចនេះយើងឃើញថាពួកទាំងអស់នេះមនុស្សក្នុងប្រទេសបរិសរីប្រជាធិបតេយ្យដែលដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅអូខេឥឡូវយើងពិចារណាមើលណាបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានយើងពិចារណាមើលតើសហគមន៍ពុទ្ធសាសនានៅបរទេសហើយនិងសហគមន៍ពុទ្ធសាសនានៅប្រទេសកម្ពុជាគួរគប្បីរាប់អានគ្នាទេបងប្អូន Yes or no ជួយឆ្លើយខ្ញុំបន្តិចមើលរវាងសហគមន៍ពុទ្ធសាសនានៅបរទេសហើយនិងសហគមន៍ពុទ្ធសាសនានៅប្រទេសកម្ពុជាតើគួររាប់អានគ្នាទេ Yes or no សំបញ្ចេញមតិសំនួរសួរថាសហគមន៍ពុទ្ធសាសនាខ្មែរនៅបរទេសនិងសហគមន៍ពុទ្ធសាសនាខ្មែរនៅប្រទេសកម្ពុជាគួររាប់អានគ្នាឬទេ Yes or no ខ្ញុំ answer yes ណាយើងជាខ្មែរយើងមិនត្រូវយកនយោបាយទៅបំបែកសហគមន៍ពុទ្ធសាសនាយើងទេយើងជាខ្មែរយើងមិនត្រូវយកនយោបាយខុសគ្នាទៅបំបែកសហគមន៍ពុទ្ធសាសនាយើងទេយើងត្រូវការសហគមន៍ពុទ្ធសាសនានៅបរទេសហើយនិងសហគមន៍ពុទ្ធសាសនានៅប្រទេសកម្ពុជាតាក់ទងគ្នាអញ្ចឹងសុំផ្ញើសារសួរទៅកាន់សហគមន៍ពុទ្ធសាសនានៅអូស្ត្រាលីនៅណូវែលសេឡង់នៅជប៉ុននៅកូរ៉េសហគមន៍ពុទ្ធសាសនានៅថៃសហគមន៍ពុទ្ធសាសនានៅអឺរ៉ុបនៅអឺរ៉ុបបណ្ដាប្រទេសអឺរ៉ុបទាំងអស់សហគមន៍ពុទ្ធសាសនានៅកាណាដាសហគមន៍ពុទ្ធសាសនាទូទាំងប្រទេសអាមេរិកតើមានវត្តណាដែលនិយាយថាវត្តនេះវត្តខ្មែរនៅអាមេរិកអត់ជាប់តាក់ទងជាមួយសហគមន៍ពុទ្ធសាសនាខ្មែរនៅប្រទេសកម្ពុជាវាអត់មានទេលោកគ្រូងិនផេងក៏ដោយលោកគ្រូងិនផេងក៏ដោយលោកគ្រូហុកសវណ្ណក៏ដោយណាលោកគ្រូតាំងពីលោកគ្រូគង់ឈៀនលោកគ្រូឡុងមានលោកគ្រូណាក៏ដោយណាព្រះថេរានុថេរៈដែលមានបច្ចុប្បន្នហើយនឹងអនិច្ចធម៌ទៅក៏ដោយ
សមាគមពុទ្ធសាសនាគ្រប់ច្រកល្ហកតែងតែមានសន្តានតាក់ទងគ្នាជាមួយនឹងសហគមន៍ពុទ្ធសាសនាខ្មែរនៅប្រទេសកម្ពុជាពីដើមយើងទិញបាតទិញអីទិញបាតសៀមសម័យខ្ញុំជួយរៀបចំវត្តចូតនារាមព្រះពុទ្ធរូបនៅបដិស្ថាននៅក្នុងវត្តចូតនារាមយើងខំប្រឹងតាក់ទងប្រសងខ្មែរនៅស្រុកថៃសំណាងល្អណាស់មានប្រសងខ្មែរនៅស្រុកថៃជួយចាក់ពុំព្រះពុទ្ធរូបស្អាងព្រះពុទ្ធរូបគេហៅសិតសិតព្រះគេមិនថាចាក់ពុំទេប៉ុន្តែដើម្បីឲ្យក្មេងយល់ខ្ញុំបញ្យល់ឲ្យយល់យើងតាក់ទងប្រសងខ្មែរនៅប្រទេសថៃឡង់ដើម្បីចាក់ពុំព្រះពុទ្ធរូបសັດព្រះយើងពឹងលោកឲ្យសັດព្រះពុទ្ធរូបជាបែបខ្មែរយល់ទេបងប្អូនបានជាវត្តចូតនារាមមានឱកាសបានទទួលព្រះពុទ្ធរូបដឹកពីប្រទេសថៃជាស្ពានមកសិតតាមព្រះពុទ្ធរូបបែបខ្មែរបងប្អូនយល់ពាក្យហ្នឹងទេណាណាបងប្អូនយល់ពាក្យហ្នឹងទេវាសនាសៀងបើអូនអាក់បើក្មួយឯងចាប់អារម្មណ៍រឿងហ្នឹងក្មួយឯងអញ្ជើញចាញ់ចុះណាណាក្មួយចាញ់ខ្លួនឯងទៅកុំឲ្យពិបាកណាកូនណាណាព្រោះក្មួយឯងមកយាថោកណាអត់យកតិចស្ដាប់រឿងដែលអ៊ំពូកំពុងនិយាយប្រាប់ទេអញ្ចឹងហើយបានក្មួយឯងវិនាសជីវិតក្មួយឯងចេះថាអត់យុត្តិធម៌ទេមែនទេមិនព្រមស្ដាប់រឿងថាគ្នាខំប្រឹងនិយាយប្រាប់ឲ្យក្មួយឯងអត់យល់ទេអញ្ចឹងក្មួយវាសនាសៀងក្មួយអញ្ជើញចាញ់ទៅកុំឲ្យបាក់ពេកណាកុំឲ្យបាក់ចិត្តក្មួយណាណាព្រោះក្មួយអត់យកតិចស្ដាប់ទេក្មួយមិនដឹងកើតរោគអីទេខំប្រឹងនិយាយរឿងឯនេះក្មួយទៅនិយាយរឿងឯណានោះទៅអញ្ចឹងបងប្អូនស្គាល់ទេគេហៅពុទ្ធសាសនាតាមបែបខ្មែរអពុទ្ធរូបតាមបែបខ្មែរពុទ្ធរូបតាមបែបខ្មែរអត់ដូចពុទ្ធរូបភូមាអត់ដូចពុទ្ធរូបនៅវៀតណាមអត់ដូចពុទ្ធរូបនៅឡាវហើយអត់ដូចពុទ្ធរូបណានៅប្រទេសថៃឡង់ទេគឺយើងយកតាមព្រះពុទ្ធរូបដែលសពថ្ងៃនេះខ្ញុំអត់ដឹងថាកំណត់យកតាមណាទេប៉ុន្តែពីដើមឡើយយើងកំណត់យកតាមព្រះពុទ្ធរូបដែលមានរចនាបថបាយ័នអង្គរខ្មែរយើងស្អាងព្រះពុទ្ធរូបតាមរចនាបថបាយ័នអង្គរណាបាយ័នបូកនឹងអង្គរគឺអត់មានដាក់ភ្លើងឆោពន់រាំងសីស្រួចឡើងលើទេព្រះកេសាភ្នួងនៃព្រះកេសារបស់ព្រះសម្មាសម្ពុទ្ធយកតាមstil ឬ style របស់បាយ័នអង្គរអញ្ចឹងនៅពេលដែលខ្ញុំជួយចាស់ចាស់រៀបចំណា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 នៅពេលដែលខ្ញុំរៀបចំណាដល់ពេលដែលខ្ញុំរៀបចំជួយរៀបចំជួយចាស់ចាស់រៀបចំវត្តចូតនារាមនៅសង្កាត់ប្រង់ក្រុងញូវយ៉កខ្ញុំជាស្មៀនសម័យហ្នឹងគឺខ្ញុំចាំបានថាយើងពឹងព្រះសង្ឃខ្មែរនៅប្រទេសកម្ពុជាដើម្បី
នៅប្រទេសថៃឡង់ដើម្បីចាក់ស្អាងព្រះពុទ្ធរូបតាមបែបណាណាចាក់ស្អាងតាមបែបណាតាមបែបព្រះពុទ្ធរូបបែបខ្មែរហើយយើងក៏មានវាសនាបានអញ្ចឹងទៅអញ្ចឹងដើម្បីរៀបចំបដិស្ថានទីតាំងថ្វាយបង្គំព្រះអ្នកមាសការបរតនត្រ័យនៅប្រទេសអាមេរិកនេះត្រដាបត្រដួសណាស់បងប្អូនណាសប្តាហ៍ថ្ងៃនេះនៅវត្តអារាមនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាវត្តអារាមបរទេសមានព្រះត្រៃបិដកទាំងឈុតទាំងឈុតដោយសារអ្វីសូមជួយឆ្លើយសប្តាហ៍ថ្ងៃវត្តអារាមខ្មែរនៅបរទេសមានព្រះត្រៃបិដកទាំងឈុតទាំងឈុតដោយសារអ្វីគឺដោយសារទំនាក់ទំនងរវាងវត្តខ្មែរនៅបរទេសជាមួយនឹងវត្តអារាមនិងពុទ្ធិកពុទ្ធិកវិជាស្ថានពុទ្ធសាសនបណ្ឌិតដោយសារយើងមានទំនាក់ទំនងគ្នាទើបវត្តខ្មែរសប្តាហ៍មានព្រះត្រៃបិដកទាំងឈុតទាំងឈុតរួមទាំងខ្ញុំផងខ្ញុំមានទាំងឈុតអាមេរិកាំងឈុតសៀមឈុតខ្មែរណាហើយដែលបានឈុតខ្មែរគឺដោយសារតកតងស្រុកខ្មែរណាឥឡូវហ្នឹងសួរអាដេរឆានបុតបន្តែងវិញវាដែលរៀនបៃដកទេអាសັດដេរឆានហ្នឹងរៀនតែនយោបាយទុច្ចរិតអត់មានរៀនបៃដកទេដាប់ឲ្យបានណាណាថ្ងៃណាមួយជួបអាដេរឆានបុតបន្តែងឲ្យវាសោតបដិមោកឲ្យស្ដាប់តើវាសោតបដិមោកចប់ធំទៅទេខ្ញុំសង្ស័យថាអាដេរឆានហ្នឹងអត់សោតចប់ទេពីព្រោះវាគ្រាន់តែជាសត្វដេរឆានរុំកណាត់លឿងវាធ្វើនយោបាយទុច្ចរិតនឹងឲ្យច្បាស់ណាបើល្ងងទៅសួរវាទៅអានឹងអញ្ចឹងអញ្ចឹងវត្តអារាមនៅក្នុងសហរដ្ឋអាមេរិកពីដើមអត់មានព្រះត្រៃបិដកទាំងឈុតទាំងឈុតទេវត្តដែលមានព្រះត្រៃបិដកមុនគេក្នុងសហរដ្ឋអាមេរិកគឺវត្តភូមិខ្ញុំនេះឯងវត្តពុទ្ធិការាមដែលព្រះត្រៃបិដកនោះគឺជាមៃក្រូហ្វិចស្គាល់ទេស្គាល់មៃក្រូហ្វីមទេបងប្អូនស្គាល់មៃក្រូហ្វីមទេព្រះត្រៃបិដកដំបូងនៅវត្តពុទ្ធិការាមមិនមែនជាព្រះត្រៃបិដកក្រដាស់ទេគឺជាព្រះត្រៃបិដកជាមៃក្រូហ្វីមដែលគេហៅថាមៃក្រូហ្វិចគឺជាហ្វីលតូចដែលគេដាក់ផ្ទាំងពង្រីកហើយគេពង្វិលមើលអត់មានជាកដាស់ទេវត្តជូតតនារាមណាណាវត្តជូតតនារាមដែលខ្ញុំជួយចាស់ចាស់រៀបចំលោកគ្រូសខេតវត្តហ្នឹងសប្ងាយសឹកឈ្មោះគាត់ដូចជាអេខ្ញុំភ្លេចទៅអ៊ំចេនឬអ៊ំចេមខ្ញុំភ្លេចទៅតោះជក់មុខបាទស្គាល់សួរគាត់ទៅកបាលនរណា
ដែលខំប្រឹងតាក់ទងបានបត្រៃបេដកមកបដិស្ថាននៅវត្តចូតនារាមក្បាលអ្នកណានេះអាដេរឆានតេងអត់មានគុណណាច់អញ្ចឹងទេពេលនោះព្រះត្រៃបេដក1ក្បាលព្រះត្រៃបេដកខ្មែរមាន110ក្បាល1ក្បាលត្រូវបោះពុំដោយតម្លៃស្មើ100ដុល្លារសូមឲ្យច្បាស់ព្រះត្រៃបិដកវត្តចូតនារាមដំបងគឺមានខ្ញុំជាអ្នកប្រួយផ្ដើមហើយអង្គាសប្រាក់ពីប្រជាជនពុទ្ធបរិស័ទឲ្យចូលម្នាក់មួយក្បាលបើអត់មានលុយទេឲ្យចូលស្រាក់គ្នា25នាក់មួយក្បាលពីព្រោះថ្លៃបោះពុំថ្លៃណាស់1ក្បាលស្មើនឹង100ដុល្លារអាដេរឆានតេងអត់មានចំណែកក្នុងការកសាងពុទ្ធសាសនានឹងទេគ្រាន់តែជាចៅសត្វដេរឆានមួយដែលរុំសពុតលឿងធ្វើនយោបាយទុច្ចរិតបោកទេសួរវាមើលវាបានចោកដីមកបកីសាងវត្តសាងកុដិអារាមឬក៏លីក្បឿងលីអត់សាងកុដិព្រះទេណាអានេះទៅងើបមក2003ទេអាដេរឆានហ្នឹងណា2013សំទោសក្រោយពីវត្តចូតនារាមមានព្រះត្រៃបិដកវត្តដតីនៅក្នុងសហរដ្ឋអាមេរិកក៏មានព្រះត្រៃបិដកដូចគ្នាដោយសារតាក់ទងព្រះគ្រូមួយអង្គនៅប្រទេសថៃឡង់ឲ្យលោកជួយរៀបឲ្យដោយយើងយកច្បាប់ដើមនៅប្រទេសថៃឡង់យកមកបោះពុំមហាវេទនារហូតដល់ប្រទេសកម្ពុជាបានបើកចំហទៅវត្តអារាមទូទាំងប្រទេសអាមេរិកវត្តខ្មែរមានព្រះត្រៃបិដកនៅពេលដែលខ្ញុំជាវព្រះត្រៃបិដកមកតម្កល់ក្នុងបណ្ណាល័យរបស់ខ្ញុំអាសត្វដេរឆានឈ្មោះបុត្របន្តេងមិនទាន់បួសផងមកទៅឬក៏បួសមិនទាន់បានចេះធ្វើនយោបាយផងអ្នកដែលរៀបចំទិញព្រះត្រៃបិដកឲ្យខ្ញុំនៅប្រទេសកម្ពុជាគេប្រាប់ខ្ញុំថាឈុតខ្ញុំ2500គេហៅថាឈុតបោះពុំក្នុងព្រះជាណាចក្រមកឈុតហ្នឹង2500គេប្រាប់ខ្ញុំថាមានឈុតល្អกระดาษល្អគេត្រូវការ3800ខ្ញុំចង់បានឈុតល្អតែក្រោយមកខ្ញុំស៊ើបដឹងថាឈុតល្អហ្នឹងគឺជាព្រះត្រៃបិដកដែលជប៉ុនបានបរិច្ចាគឲ្យខ្មែរហើយចោលលួចមកលក់ខ្ញុំសុកសគុណសូមបីតែរបស់ចោលលួចលក់ក៏អត់ទិញដែរបងប្អូនពីព្រោះឈុតកណាត់ឈុតព្រះត្រៃបិដកដែលល្អជាប្រត្រៃបៃដកដែលក្រុមហ៊ុនជប៉ុនគេបោះបរិច្ចាគឲ្យខ្មែរណាណាណាគេបរិច្ចាគឲ្យខ្មែរចោលយកមកលក់
អញ្ចឹងខ្ញុំប្រាប់ប្រពន្ធខ្ញុំថាខ្ញុំអត់ទិញទេរបស់ចោលពេលព្រោះព្រះត្រៃបិដកជាវត្ថុមង្គលសុខចិត្តទិញទឹកទី2 2500 ទាំងដឹកទាំងអីមកអស់ច្រើនដែរណាហើយអ្នកដែលជួយតាក់តងលោកឲ្យដាក់ container មកហ្នឹងគឺសួនសេរីរដ្ឋាខ្ញុំអត់មានណាខ្ញុំអត់មានផ្លេចទេណាតែកុំច្រឡំណាបើវាជាអ្នកបួសមិនមែនសត្វដេរិឆានខ្ញុំគោរពវាប៉ុន្តែអានេះដេរិឆានសត្វអានេះដេរិឆាននៅក្នុងកណាត់មកផ្ទាំងពណ៌លឿងសួរវាអាដេរិឆានបុត្របន្តីនឹងវាធ្វើអីចំពោះពុទ្ធសាសនាខ្លះសួរវាហើយសក់ងាយវាកំពុងធ្វើអីណាអញ្ចឹងស្ដាប់វាបំបាច់សង់ម្ដងទៀតកុំឲ្យអ្នកក្រោយក្រោយចេះតែច្រឡំអឺ from the top already ដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2019កន្លងទៅមានអង្គណាខ្លះដែលគុនឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពលណាកាលនោះនៅទីក្រុងរាវីមានបាត់ផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃសរាន់មានពិសេសកំសាន្តនៅមានជាច្រើនទៀតកណ្ដាលពូហើយនៅទីក្រុង Washington DC យើងនេះDC មានមានឈ្មោះចន្ទរនឹងចំណងពូដូចនេះយើងឃើញថាពួកត្រង់មនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យដែលដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅវាបបួលខ្មែរអ្នកកាន់ពុទ្ធសាសនានៅស្រុកអាមេរិកឲ្យបែកបាក់គ្នានេះអាដេរិឆានឹងវានិយាយវាចោតភិក្ខុ15អង្គថាឡើងកប៉ាល់ហោះទៅយកបនស័កពី CPP រួមទាំងដៃគុនច័ន្ទហនដែលជាលោកគ្រូចៅអធិការវត្តខ្ញុំលោកមិនបានទៅណាលោកអត់ទៅស្រុកខ្មែរ5ឆ្នាំជាងហើយវាដឹងពីណាមកវាដឹងខែដឹងថ្ងៃច្បាស់លាស់ណាដូចវាដឹងខ្ញុំទៅជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃ26 27ខែកញ្ញាឆ្នាំ2018វាច្បាស់ណាស់វាថាអ្នកដែលនាំខ្ញុំទៅជួបសម្ដេចយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺឈ្មោះ David Lop Lop សំបីតែឈ្មោះ David ហ្នឹងវាអត់ដឹងទេវាបានព័ត៌មានហ្នឹងពីណាមកវាបានព័ត៌មានមកពីអាឆ្កែថោកទៀតមួយចំនួនដែលខ្ញុំកំពុងស៊ើបវាស៊ើបឲ្យចំមែនតើចាំដាក់វាណាហើយចង់ប្រាប់ពួកម៉ាក់ខ្ញុំអា David ហ្នឹងផងហែងណាប៉ាវបាយប៉ាវទឹកអាឆ្កែអស់ហ្នឹងអាឆ្កែអស់ហ្នឹងយករឿងហែងទៅប្រាប់អាដេរិឆានបុតបន្តេងឲ្យហៅហែងថាអាដេវីតឡប់ឡប់សំមុខហែងហើយសំមុខហែងហើយហើយអាឆ្កែដែលហែងប៉ាវបាយវាហ្នឹងហែងឲ្យពួកអាឆ្កែអស់ហ្នឹងជ្រះជ្រាំអាឆ្កែអស់ហ្នឹងយករឿងទៅប្រាប់អាតេងហៅហែងអាឡប់សំមុខហែងហើយសំមុខហែងហើយហែងចេះប្រូហែងប្រូចុះប្រូឡើងហែងធ្លាក់អណ្ដៅណាអញដឹងថាហែងល្អ
ប៉ុន្តែហែងឲ្យបាយពួកអដេតឆានោះនឹងស៊ីអដេតឆានោះខំដៃហែងពួកម៉ាក់ខ្ញុំដេវីតនឹងចាត់វាល្អណាមានផ្លែឈើមានអីមានអីសពគ្រប់ឲ្យច្រំទាំងអស់បាក់ណាក៏វាឲ្យជ្រះច្រំដែរក្រុមណាក៏ដោយដេវីតពួកម៉ាក់ខ្ញុំនឹងអត់មាននយោបាយទេជាមនុស្សសប្បាយជាមនុស្សរាប់អានមនុស្សអត់ចេះប្រកាន់ប៉ុន្តែពួកអនុយោបាយទុច្ចរិតនឹងវាខំដៃដេវីតដែលឲ្យបាយច្រំនឹងណាហើយខ្ញុំដឹងថាអាណាទៀតប៉ុន្តែយើងអត់មានភ័ស្តុតាងច្បាស់យើងអត់ចោទមនុស្សទេណាវាមានអា2 3ក្បាលនៅ Upstate New York វាមានអា2 3ក្បាលនៅ Lower Massachusetts អានោះដេវីតហៅសិតបងណាពេលវាឆ្លងកាត់ New York ឲ្យបាយវាច្រំសិតតាលីគីនី Lobster មក order $120ក៏ដេវីតឲ្យវាស៊ីដែរឥឡូវវាខំដៃដេវីតវិញវាទៅប្រាប់អដេតឆានបុតបន្តេងថាដេវីតនេះឈ្មោះដេវីតឡប់ឡប់មើលងាយគេមើលងាយគេហើយអាបន្តេងនេះណាវាថាអពុកម៉ាក់ខ្ញុំហ្នឹងនាំខ្ញុំទៅជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនវាខុសស្លាស់វាខុសស្លាស់ពីព្រោះដេវីតគ្នាវាអត់មានជាប់តាក់ទងនឹងរឿងនយោបាយទេគ្នាជាមនុស្សសប្បាយណាចឹងបានចង់ប្រាប់អពុកម៉ាក់ខ្ញុំដេវីតហ្នឹងហើយសំមកហើយអញកណ្ដឲ្យតម្រុយហើយប៉ុណ្ណេះទេអាអ្នកដែលប្រាប់អាតេងហ្នឹងគឺអាអ្នកនៅក្បែរហែងដែលហៅបងបងហ្នឹងហ្នឹងមួយហែងឲ្យអាអ្នកហ្នឹងជ្រះជ្រោមសពគប់ឥឡូវវាខំដៃហែងហើយហែងធ្វើប៉ុនណាធ្វើប៉ុនចំសັດដេឆានសັດដេឆានខំដៃអាហ្នឹងប្រាប់អាដេវីតឲ្យដឹងបន្ទាប់មកទៀតប្រភពមួយទៀតដែលតាក់ទងរឿងហ្នឹងវានៅឡូដែលហែងឡើងចុះឡើងចុះសុបាយណាស់ហ្នឹងណាហើយអាមួយហ្នឹងក៏ធ្លាប់ថាជេមគុតដែរប៉ិនទីក្រោយឆ្ងុយព្រមអីទេអានាងធម្មតាទេហែងគិតមនុស្សពីស្រុកខ្មែរទេពួកកយ៉ៅហែងក៏ដួយហែងនៅស្រុកខ្មែរដូច្នេះហែងកុំអួតនេះនិយាយត្រង់ដើម្បីឲ្យអាអ្នកនៅឡូនឹងវាដឹងជេមអត់ដែលផ្ដេសផ្ដាស់ទេមានតែហែងទេហើយមកថាអីណាអាតេងវាជឿតាមព័ត៌មានហ្នឹងវាថាខ្ញុំហ្នឹងទៅជួបសម្ដេចហ៊ុនសែននៅថ្ងៃទី21 27ខ្ញុំមានបានទៅណាខ្ញុំនៅនេះតាអត់សោះបងប្អូនអញ្ចឹងព័ត៌មានដែលអាដេរឆានតេងហ្នឹងវាដឹងណាដឹងចំអាអត់ដងបងប្អូនណាអានោះសាជើងដឹងណាណាប៉ុន្តែខ្ញុំចង់ប្រាប់ពួកម៉ាក់ខ្ញុំមិនដឹងណាអាដេវីតឯងសំមុខហ្នឹងហើយសំមុខហើយពួកហែងចេះតែឲ្យគេស៊ីឥឡូវពួកអាជ្រះជ្រាំបាយហ្អែងទិញបាយឲ្យគេស៊ីសិតតែមក order $160ហៅគេបងពេញមាត់ឥឡូវ
ទីបំផុតគេយកព័ត៌មានដែលអត់ដឹងខ្យល់អីទៅប្រាប់អាបុតបន្ទេងអាបុតបន្ទេងក៏វាជឿថាព័ត៌មាននឹងពិតហើយវាប្រឌិតថែមថាផ្ទៃក្នុង CPP គេ confirm ថាខ្ញុំជួបទៅជួបសម្ដេចហ៊ុនសែនសម្ដេចនាយកហ៊ុនសែននៅថ្ងៃទី26 27ខែកញ្ញាអើយអាដេរឆានណាអាដេរឆានណាតាប៉ហោងក្តិតអញហ្នឹងឯងក៏មិនដឹងផងកាន់តែផោមអញធំក្លិនស្អុយហ្នឹងឯងក៏មិនដឹងថាស្អុយផោមអាណាផងពេលពួកអាដេរឆានឯងហ្នឹងគ្មានដឹងស្អីទេហើយបើអញទៅជួបមកទឹកក្បាលឯងណាអាកតេងក៏ដោយអាប្រមាណក្បាលនៅ Upstate New York ក៏ដោយពួកអដេរឆានឯងចុះស្រុកខ្មែរប្រហែលដងមិនដែលឃើញអញទៅស្រុកខ្មែរទេអញនឹងខុសអញនឹងអាក្រក់អញមិនដែលទៅញ៉ែណាហើយពួកអាឡូវ៉ែលឯងជាប់ទាំងប្រពន្ធពីស្រុកខ្មែរយកមកផងមិនបានហើយជាប់ពួកឯង quest ច្រឡំដៃហើយចង់ឲ្យអញដាក់កដាលដើមទ្រូងឯងឲ្យដឹងហ៎ James Sock មិនដែលទៅ quest នៅស្រុកខ្មែរទេអញឲ្យបើឯងមានរូបថតមួយសន្លឹករឿងចេមសុកឲ្យឯងដាក់10,000ណាមកលិនដាជនអានឹងសិទ្ធិរបស់យើងតាសិទ្ធិពូអាថោបណាខ្វេះរហូតដល់ជាប់ស្រីមកតាមណាកុំច្រឡំខ្ញុំអត់ដែលមានទេបងប្អូនអត់ដែលមានទេខ្ញុំចូលចិត្តនិយាយថាខ្ញុំលឹងងប់អីខ្ញុំនិយាយកំ plain ទៅដើម្បីឲ្យចប់អត់មានណាអញ្ចឹងបាទខ្ញុំអត់សូវញើតពួកអស់ហ្នឹងឯងណាហើយខ្ញុំមិនងាយទៅវាយបហាអ្នកណាទេតវ៉ាទៅធម្មតាងាយជាចង់កាត់តមិនក៏ទៅមួយដែរពូអ่ะជាកុំព្យូទ័រជាអ្នក programmer វាមិនដែលមាននរណាមកកាត់តពូមិនបានទេពូមិនដែលមានរូបថតអីណាស្អីណាទៅខ្វេះទៅខ្វាមអីពូមិនដែលទេណាអញ្ចឹងបានអដេរឆានបុតបន្តីនឹងវាអត់ដឹងរឿងទេវាស្មានតែព័ត៌មានវាល្អណាស់ពីព្រោះអានៅ Upstate New York ហ្នឹងអាហ្នឹងនៅចិត្ត David ហ្នឹងមនុស្ស2នាក់ហ្នឹងមកជ្រះជ្រោមបាយផ្ទះ David ហ្នឹង David ហ្នឹងឲ្យបាយមនុស្ស2នាក់ហ្នឹងជ្រះជ្រោមតែមនុស្ស2នាក់ហ្នឹងវាទូរយោណាមនុស្ស2នាក់ហ្នឹងអាមួយគឺជាបាក់អ៊ិនសាហើយអាមួយទៀតវាជាប្រភពញៀនលបែងចំណែកអានៅឡូហ្នឹងអាហ្នឹងវាឆ្លងលីងខ្ញុំមិនចាំមិននិយាយទេខ្ញុំកាលណាប្រជាតទៅទេណាប៉ុន្តែទាំងអស់សត្វតែចុះស្រុកខ្មែរចុះស្រុកខ្មែរមិនដឹងប៉ុន្មានដងទេបងប្អូនឥឡូវខ្ញុំសួរបងប្អូនចុះមានបងប្អូនណាដែលស្គាល់ខ្ញុំនៅក្នុង Facebook ហ្នឹងដឹងខ្ញុំចុះស្រុកខ្មែរទេងាយទេខ្ញុំមិនដឹងប្រែប្រដាខ្ញុំគិតទៅពីរឿងជួយប្រទេសជាតិជួយមន្ទីរពេទ្យជួយអីចឹងប៉ុន្តែឲ្យខ្ញុំចុះទៅដើរលេងអីខ្ញុំងាយទេណាខ្ញុំមិនងាយទេបងប្អូនអញ្ចឹងហើយបានជាអតេងនឹងវាខំប្រឹង
អីណាជេមសុកប្រពន្ធ4នេះណាហើយជេមសុកហ្នឹងមនុស្សមិនល្អទេមកពីក្តោវាអត់ដែរមានប្រពន្ធហើយមុខអាងប់ហ្នឹងហ៎បើវាសឹកមកវិញហ៎វាមានតែសំផឹងអាខ្មៅនៅតាមដើងហែមអីបានសុកចិត្តឲ្យវាធ្វើក្តិតមុខអាបុតប៊ុនតេងហ្នឹងឯងអាណាស្រឡាញ់វានោះមុខវានោះណាបានជាវារុំអាកណាត់លឿងហ្នឹងនោះណាទៅមើលមុខវាមើលបើវាសឹកចុះមកអ្នកណាយកវាធ្វើប្រប្តីដូច្នេះរឿងប្តីប្រពន្ធខ្ញុំរឿងប្រពន្ធប្រមាណវាទៅក្បាលណាប៉ិនវាអត់ដឹងវាចេះតែនិយាយទេណាណាណាខ្ញុំមិនចង់បន្ថែមទេអាខ្លះណាវាទៅស៊ីបាយបាតទៅពីព្រោះវាកំសត់ទី1ខ្ជិលទី2រូបអាក្រក់ណាទី3ចង់ធ្វើនយោបាយទី4ចង់កេងចំណេញលើមហាជនរុំអាសពុតលឿងទៅកោសក់ទៅធ្វើមាត់ជប់ជិបអូជិបអូទៅនៅមោតាសៈភវៈតោអញ្ចឹងទៅដើម្បីបានលុយដាក់ថងយាមទៅមកដេរឆានអញ្ចឹងរឿងអីខ្ញុំស្គាល់ហើយមកចេះដឹងរឿងចាស់ណារឿងដែលវាចោតប្រកាន់ខ្ញុំណាខ្ញុំកាលតែឆ្លើយប្រាប់វាតែមួយម៉ាត់ក៏រួចដែរប៉ះខ្ញុំខ្ជិលព្រោះមុខអាដេលឆានហ្នឹងខ្ញុំឆ្លើយមួយម៉ាត់ទេបើមានអាដេលឆានណាមកចោតខ្ញុំវានៅវាបន្លំធ្វើអ្នកបួសអីវាមកចោតខ្ញុំតែខ្ញុំមានប្រពន្ធច្រើនទេខ្ញុំសួរថាអំបែងក្បាលហើយដឹងព្រះវរៈបៃតារបស់ព្រះសម្មាសម្ពុទ្ធមានប្រពន្ធ2ទេអាភ្លើហើយចុះអាឆ្កួតឯងមិនក៏បួសក្នុងពុទ្ធសាសនាបន្លំ The father of the Buddha had 2 wives. What's wrong with him? យល់នៅបងប្អូនខ្ញុំកាន់តែឡងប៉ុណ្ណឹងទៅវាចប់បាត់ហើយពួកអាតងោលោះហ្នឹងនោះបើវាជាអ្នកបួសត្រឹមត្រូវវាមិនមែនភ្លើចឹងនេះប៉ុន្តែអានេះដេរឆានសុតវាបន្លំទេព្រះវរៈបៃតារបស់ព្រះសមណគោតមព្រះអង្គមានប្រពន្ធ2ខុសដែរហ៎យល់ទេបងប្អូនមកថោកខ្ញុំរៀបការពេញច្បាប់វាទៅម៉ាំវាណាត្រង់កដោវានឹងរកប្រពន្ធមិនបានរត់ទៅរុំសពតលឿងស៊ីបាយបាតធ្វើនយោបាយចាក់រុកវាអត់ខុសវាទៅជាខុសខ្ញុំរៀបការ2ដងមានអាថែមខ្ញុំរៀបការខ្ញុំមានប្រពន្ធ4ទៀតមានអាថែមខ្ញុំទៅតណ្ដឹងកូនអាចារ្យណាទេគេអត់ឲ្យថាខ្ញុំសើចអូយសើចបងប្អូនអូយខ្ញុំសើចខ្ញុំសើចដល់ហើយមានអាចារ្យណាឲ្យកូនខ្ញុំឲ្យកូនស្រីមកខ្ញុំឲ្យបានមកអាទិត្យផ្ដាច់ពាកខ្ញុំសើចអូយសើចបងប្អូនដឹងមិនខ្មិចបានខ្ញុំសើចទេវាចេះប្រឌិតរឿងអញ្ចឹងបន្ទាប់មកទៀតវាថាខ្ញុំនឹងឲ្យរត់ចោលកូនអត់បង់ថ្លៃអាហាររូបធម្មអាងប់ធ្លាក់នរកអាបុត្របន្តេនេះមនុស្សធ្លាក់នរកអានេះធ្លាក់នរកដឹងមិនខ្ញុំសក់ថ្ងៃខ្ញុំកាន់ passport អាមេរិកាំងបើខ្ញុំរត់ចោលអាហាររូបធម្មគេអត់ឲ្យ passport ខ្ញុំទេខ្ញុំកាន់ passport យល់នោះយល់នោះស្មានថា
if you run away from child support when you apply for American passport, you don't get the passport. ច្បាប់សកអាមេរិកណាអាដេរឆានេះគ្មានដឹងខ្យល់អីទេហើយមកប្រឌិតរឿងអីល្អល្អសើចណាហើយវាប្រឌិតខ្ញុំថាខ្ញុំមានប្រពន្ធ4ដល់ពេលវារាប់ទៅបានតែ3អាសត្វដេរឆានរាប់អីលេខរាប់ឲ្យកើតហើយមានមី1នោះឈ្មោះវាមីស្អីនោះ Sophie Anderson នោះមិននឹងរាប់តែឈ្មោះឪឲ្យកូនវាស្ដាប់នឹងរាប់មិនបានផងដល់វាអានអានអត់ត្រូវវាឆ្ងល់វាចុះអានអាម៉េចអានយ៉ាងម៉េចបានជាចេមសុកនឹងវាទៅជាមានប្រពន្ធ4អានវាមិនត្រូវពពុះរាប់ចុះរាប់ឡើងវាបានតែ3អូយយ៉ាប់មែនថាទៅរួចដែរណាអឺបន្តមកទៀតគេថាខ្ញុំនឹងទៅធ្វើការអត់បងពុនទេបើកដឹកមនុស្សយកទៅធ្វើការមើលទៅសួរខ្មែរមកទៅសួរខ្មែរនៅស្រុកញូវយ៉កនៅភីឡាដាភ្យានៅកណេតិកាត់មកទៅសួរខ្មែរទាំងអស់មើលមានខ្មែរណាខ្ញុំដឹកទៅធ្វើការអត់បងពុនដែរចិត្តត្រាវងយកខ្ញុំនិយាយវាប្រឌិតរឿងពួកអាភ្លើអស់នេះណាចាំខ្ញុំប្រាប់ពួកអាភ្លើអាបាតផ្សារអាយុកងអានរុអស់ហ្នឹងណាហើយនឹងអាដេរឆានអស់ហ្នឹងវាយករឿងដែលខ្ញុំនិយាយក្នុង live show ហ្នឹងទៅរចនាធ្វើប្រវត្តិខ្ញុំវាអត់មានដឹងអីទេស្ដាប់បានទេវាអត់ដឹងអីទេវាយកអាសំដី live show ខ្ញុំហ្នឹងទៅឧបកិច្ចធ្វើប្រវត្តិរូបខ្ញុំហើយវាថាអានឹងអាចកំបាំងអីវាអាស្វាអាសត្វដេរឆានអាធ្លាក់នរកទាំងរស់ខ្ញុំមិនមែនជេរវាដោយខឹងទេប៉ុន្តែខ្ញុំតគោះឲ្យវាឲ្យដឹងកំពូចថោកតាមពិតរឿងអស់ហ្នឹងខ្ញុំនិយាយក្នុង live show ខ្ញុំហើយវាយកទៅដាក់ They put together ណាណា They put together and become a story ចាំមើលខ្ញុំប្រាប់ណាណារឿងរៀបការពីរដងខ្ញុំអ្នកនិយាយណាមានពួកអាឆ្កែខ្លះនៅនៅ New York ហ្នឹងវាអត់ទាំងស្គាល់ខ្ញុំផងវាដឹងរឿងបន្តិចបន្តួចក៏ខំប្រឹងផ្គុំមកណារឿងខ្ញុំនិយាយធ្លាប់ដឹកក្មេងអីទៅបេះ blueberry វាយកមករចនាថាខ្ញុំដឹកមនុស្សទៅធ្វើការអត្តវាយករឿងហ្នឹងទៅរចនាថាខ្ញុំគិតមិនព្រមចិញ្ចឹមកូនវាយកទៅរចនាទាំងអស់ប្រពន្ធខ្ញុំរៀបការទី1ហុងកុងអាមេរិកិនវារចនាថាខ្ញុំទៅ sponsor យកស្រីចិនកុម្មុយនីសពីប៉េកាំងមកអានដោធានអានេះសុំឲ្យវាធ្លាក់នរក7ជាន់កើតមក500ជាតិកុំឲ្យមានប្រដាប់ភេទពីព្រោះវាមូលប្រកាច់ពេកខ្ញុំអត់ដែលទៅ sponsor ស្រីចិនណាមកទេភរិយាខ្ញុំមុនហ្នឹងគឺខ្ញុំរៀនជាមួយគ្នាគេកើតនៅហុងកុងគេធំនៅអាមេរិកគេហៅថា ABC ប្រើជាភាសាខ្មែរប្រើជាភាសាអង់គ្លេសលៀតគេហៅ American Chinese American ABC American Born Chinese វាយករឿងហ្នឹងមកចោទខ្ញុំថាខ្ញុំមានប្រពន្ធចិនកុម្មុយនីសទៅធានាពីប៉េកាំងមកអាឡប់អាចខ្សៀហើយធ្លាក់នរក500ជាន់អត់មានគេភេទេអានាងកើតមកឃើញតែកកូតទេចង់ខ្សែផ្កាមិនបានឲ្យហែង500ជាតិណា
ខូចនេះខូចបងប្អូនខូចណារឿងនឹងខ្ញុំនិយាយតើបងប្អូនខ្ញុំអត់មានបញ្ហាខ្ញុំនិយាយពើវាយោមកអីណាវាកែសពរឿងវាប្រឌិតសពរឿងណាអូរឿងខ្ញុំជួបហុកឡងឌីខ្ញុំចេញសុកអ្នកនិយាយមានអាចឆ្កែណាមកនិយាយវាថាខ្ញុំនឹងជាចារកិច្ចប្រកបដោយហុកឡងឌីហើយវានិយាយខុសទៀតបងប្អូនវាថាខ្ញុំនឹងជាចារកិច្ច CPP ដែលប្រកបតាំងពីទសវត្សរ៍ឆ្នាំ90អាលីអានេះធ្លាក់នរោហើយកើតមក500ជាតិទៅជាតកៅអាចអត់មានគេភេទឆ្នាំ90ប្រទេសកម្ពុជានិងអាមេរិកអត់ទាន់ដោះអឹមបាហ្គោផងអាណាហ៊ានតាក់ទង CPP នោះយល់ទេដង្កាប់ដង្កៀបខ្សែសេដ្ឋកិច្ចដាក់នៅកម្ពុជារហូតដល់91ថ្ងៃទី23ខែតុលាអាលីណាហ៊ានទៅតាក់ទងមួយ CPP នោះភ្លើមែនហើយ CPP នឹងមកអាមេរិកមិនកើតមកប្រកបខ្ញុំមិនកើតអញ្ចឹងបានថាអាដេរឆានអស់នេះចេះប្រឌិតប្រឌិតរឿងរហូតអើប្រឌិតរឿងរហូតអើខ្ញុំស្គាល់អៃដាមអុចបរិទ្ធតាំងពីគាត់មកធ្វើទូតខ្ញុំអ្នកនិយាយក្នុង live show គ្មានអាឆ្កែណាដឹងទេខ្ញុំនិយាយក្នុង live show វាយល់មកឆ្នៃប្រឌិតថាខ្ញុំនឹងជាអ្នកខុបខិតជាមួយនឹងនេការកុម្មុយនីសអាស្វាហើយមិនមិនប្តឹងសេនុទៅណាអាដេរឆានបុតបន្តែងហើយមិនក៏មិនប្តឹងសេនុទៅហើយមិនក៏មិនប្តឹងសៃហមនីទៅហើយមិនក៏មិនប្តឹងអ្នកម្នាងម្នេចទៅហើយមិនក៏មិនប្តឹងក្រុមព្រះទៅហើយមិនក៏មិនប្តឹងខ្មែរទាំងអស់ទៅបើគេចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីអាសពូចឯងនឹងមិនដឹងទេហ៎ហើយចុះក្បាលអានរុឯងនេះដែលនៅស្រុកខ្មែរនឹងមិនក៏រត់មកអាមេរិកហើយហែងមិនក៏មិនប្តឹងខ្លួនឯងទៅអាសត្វដេរឆានបុតបន្តែងឯងប្តឹងខ្លួនឯងទៅពពោះហែងនឹងបើក្តោយួននៅស្រុកខ្មែរនោះហើយបើបើក្តោយួននៅស្រុកខ្មែរឯងទៅចោតអាណាអាកបៃឯងហ្នឹងហើយអ្នកនៅក្នុងនោះភ្លើទេហើយហែងក្រែងទៅទេសនាឲ្យញោមនាយករដ្ឋមន្ត្រីហ៎អាងប់បងប្អូនមានចាំទេទៅសួរវាបងប្អូនជួបអាបុតបន្តែងសួរវាថាអាងប់ណាដែលគុណសួរវាចឹងណាដែលគុណបុតបន្តែងជាទីគោរពមានអាងប់ណាវាចង់ទៅទេសនាជាមួយនឹងម្ដាយនាយករដ្ឋមន្ត្រីអាងប់នឹងឈ្មោះវាបុតបន្តែងអាលីយហ្នឹងអាដេរឆានហ្នឹងអានងធ្លាក់នរក500ជាន់ដាប់ឲ្យបានណាបងប្អូនវានឹងឲ្យអ្នកទេសនាណោះមានចាំហ៎បងប្អូនមានចាំហ៎ធីសវណ្ណថាណោះមានចាំហ៎ណាវាមិនមកអួតប្រាប់រត់យោក្តែងក្តែងថាវាដឹងចិត្តញោមនាយករដ្ឋមន្ត្រីមានចាំហ៎បងប្អូនមានចាំហ៎ណាបើណាបើវាចង់ចោតចង់ប្តឹងឲ្យវាប្តឹងខ្លួនវាទៅសត្វតពួកអាដេរឆាននិយាយអត់ការពិតហើយអ្នកប្រឌិតរឿងពីឡូវ៉ៃលមកណាអញចង់ប្រាប់ឯងផងហែងទៅការកូនគេនៅស្រុកខ្មែរមកទេចង់ហែងខាងក្រមសំរាំងស៊ីអីក៏ដោយអញមិនប្រកាន់ទេណាហែងចាក់រុកពីក្រោយអញតាមពិតហែងនឹងសិតអាមនុស្សពូចហែងទៅត្មងជួឲ្យលោកហ៊ុនសែនមើលតែលោកហ៊ុនសែនអត់ឲ្យការហែងធ្វើហែងឥឡូវហែងចូលក្រមរាំងស៊ីហែងមកចាក់រុកអញអញឯនៅណែចេញសុកអត់ដែលទៅសុំការងារសម្ដេចហ៊ុនសែនធ្វើទេអាប្រកាសឯងទៅដល់ស្រុកខ្មែរជាប់ទាំងរូបថតមកទៀតអាងប់ឥឡូវនេះហែងយកប្រពន្ធទៅស្រុកខ្មែរមកទៀតតែហែងហ្នឹងคล้ายទៅជាក្រុមសំរាំងស៊ីពីព្រោះហ៊ុនសែនក៏អត់ប្រើក្បាលហែង
ដូច្នេះហ្អែងគួរខ្មាស់ខ្លួនហ្អែងអាងប់នៅលវ៉ែលហ្នឹងអាប្រកាច់ហ្អែងធ្លាក់នរកហ្អែងនិយាយមូលប្រកាច់ឯងធ្លាក់នរកថ្ងៃនេះនិយាយឲ្យបងប្អូនស្ដាប់មិនមែនខឹងទេវាណាវាទៅតំងជួឲ្យសម្ដេចហ៊ុនសែនឲ្យការវាធ្វើសម្ដេចហ៊ុនសែនគាត់មើលរំលងវាប្រពោះវាអាអាចដល់អញ្ចឹងវាមកវិញវាទៅម្ដងទៀតវាបានប្រពន្ធពីស្រុកខ្មែរមកណាណាដល់ក្រោយមកវាកាន់ជើងកឹមសុខាដល់ពេលសំរងស៊ីប៉ៅបាយប៉ៅទឹកវាចូលសំរងស៊ីទៅឥឡូវវាប្រឌិតរឿងមកបោថោកខ្ញុំឯណាតែខ្ញុំអត់ដឹងអីសោះណាបានថាអេអាអាចមិនតន់ zoom ហ្អែងដឹងនេះហ្អែងតអញចាប់ជាប់អញទៅប្រលះហ្អែងហ្អែងកុំខូចពេកអាអានេះជើងខូចណាហើយ upstate new york ហ្នឹងមិនដែលបាត់ទេបងប្អូនមួយឆ្នាំពីរឆ្នាំទៅស្រុកខ្មែរឆ្នាំពីរឆ្នាំទៅស្រុកខ្មែរណាណាមូលប្រកាសគេខ្ញុំអត់បាននិយាយឈ្មោះអ្នកណាទេខ្ញុំចង់ដឹងអាអាចហ្នឹងតែខ្ញុំស៊ើបឲ្យដឹងបាទខ្ញុំដឹងខ្ញុំអត់និយាយឈ្មោះអ្នកណាទេសម្រាប់ប្រាប់ឲ្យចំខ្ញុំអត់មាននិយាយឈ្មោះទេអស់លោកមកនិយាយឈ្មោះអីខ្ញុំអត់ដឹងទេខ្ញុំស៊ើបតលតដឹងច្បាស់បាទខ្ញុំគក់ម្ដងថ្ងៃកុំខូចអាអញមូលប្រកាច់អញមិនបានទៅសុំការងារធ្វើទេអញប្រាប់ហើយណាខ្ញុំអត់ដែលទៅសុំការងាររាជការធ្វើទេហើយសពថ្ងៃខ្ញុំប្រាប់ទី1គឺខ្ញុំអត់ធ្វើគណៈបកនយោបាយទី2ខ្ញុំអត់ទទួលរង្វាន់ខាងខៅទី3ខ្ញុំអត់ទទួលតំណែងរាជការសិក្ខាបទរបស់ខ្ញុំគឺច្បាស់ណាមិនមែនដូចអាឡាហានដេរិឆានបុតបន្តេងមានចាំឯងវាខំប្រឹងមកអួតវាអួតថាវាដឹងចិត្តញោមនយោបាយរដ្ឋមន្ត្រីកុំតែមានព្រឹត្តិការណ៍នយោបាយកុំអីយើងដឹងហើយណាអាថោកណាណាខ្ញុំអត់ចេះចោតប្រកាន់អ្នកណាទេហើយអត់និយាយចំឈ្មោះតែខ្ញុំនិយាយចំឈ្មោះគឺខ្ញុំមានផោះតាងហ្មងប៉ុន្តែផ្ដាំហ្អែងកុំខូចពួកហ្អែងនេះអត់ថ្លៃធ្នូជាងអញឯងហ្អែងថោកជាងអញឆ្ងាយណាស់នាងជើងសក់អត់ថោកដូចហ្អែងទេរហូតមកទល់ថ្ងៃនេះអត់មានថោកដូចហ្អែងទេកុំច្រឡំទោះបីអត់បាយស៊ីសុខចិត្តស៊ីប្របនឹងអំបិលចិត្តដាច់ថែតបដៅកូនក្មួយឲ្យចិត្តដាច់ថែតអោះបន្តទៅទៀតអារឿងបដៅអាដេរិឆានបុតបន្តេងគេថាអញ្ចេះគេថាខ្ញុំនឹងអត់មានសាលាអូខេអាអញទទួលចុះថាអត់សាលាទៅចុះអាមួយទៀតមកចោតខ្ញុំគេថាអាចេះសុកនឹងចេះតែរឿងសភៅអូយអាភ្លើអើយមានអាណាដែលចេះអត់សភៅនោះឥឡូវខ្ញុំសួរដូចឆោតបងប្អូនប្រុសស្រីសំបីតែព្រះសម្មាសម្ពុទ្ធក៏លោកត្រូវមានសភៅដែរបងប្អូនដឹងទេដឹងថាព្រះសម្មាសម្ពុទ្ធនៅក្នុងសម័យពុទ្ធកាលដែលលោកបានចេះបានដឹងបានត្រាស់ដឹងដោយសារលោកទៅរៀនណាបងប្អូនដឹងទេបងប្អូនដឹងទេដូច្នេះគ្មានអាចឆ្កែណាអត់អានសភៅហើយចេះទេ
ហើយចុះបើអញអានសភៅរាប់ពាន់ក្បាលទៅម៉ែឯងមកអបកាច់ដែលមានអ្នកណាអត់អានសភៅចេះទេឥឡូវខ្ញុំជួយទៅសួរទៅឆោតឥឡូវខ្ញុំនិយាយខ្ញុំនិយាយតាមរបៀបសាមញ្ញបងប្អូនដែលមានអ្នកណាដែលមិនអានសភៅចេះទេទៅសាលាក៏ដោយមិនទៅសាលាក៏ដោយវាត្រូវតែអានសភៅមិនអញ្ចឹងឥឡូវខ្ញុំចង់ប្រាប់ទៀតព្រះសមណគោតមព្រះអង្គមានទៅរៀននេះមកជួយប្រាប់ខ្ញុំមើលព្រះសមណគោតមព្រះអង្គមានទៅរៀននេះបងប្អូនជួយប្រាប់ខ្ញុំមើលជួយប្រាប់មើល Yes or no Did the Buddha go to school ណា Can you tell me Did the Buddha go to schoolតើព្រះសមណគោតមពេលព្រះអង្គមុនចេញបួសព្រះអង្គមានទៅរៀននេះចាំខ្ញុំប្រាប់ព្រះអង្គទៅសាលារៀនព្រះអង្គរៀនរហូតដល់ចប់មហាបរិញ្ញាមិនមែនព្រះអង្គអត់រៀនហើយបានត្រាស់ដឹងទេព្រះអង្គទៅរៀនណានៅក្នុងសម័យព្រះអង្គនឹងមានសាកលវិទ្យាល័យណាបើភ្លឺតែច្រឡំថាព្រះអង្គចេះឯងអីអត់មានទេព្រះសមណគោតមពេលព្រះអង្គមិនទាន់ជាចេញសាងបព្វជិះព្រះអង្គទៅរៀនរហូតដល់ថ្នាក់ឧត្តមបានព្រះអង្គចេញសាងបព្វជិះព្រះអង្គចេញសាងបព្វជិះឲ្យព្រះអង្គទៅរៀនគ្រូ2ដែលល្បីជាងគេបំផុតនៅក្នុងសម័យហ្នឹងព្រះអង្គរៀនចប់ពីគ្រូ2ហ្នឹងហើយបានព្រះអង្គធ្វើ Postdoctoral Studyស្គាល់ពាក្យ post doctoral study ទេព្រះអង្គធ្វើកម្មសិក្សាក្រោយមហាបញ្ញាបត្រជាមួយនឹងសាវកទាំង5ដែលក្រោយមកហៅថាបញ្ចវគិ៍បានជាព្រះអង្គបានត្រាស់ដឹងពីព្រោះព្រះអង្គមានចំណេះដឹងគ្រប់គ្រាន់ស្ដាប់ឲ្យបានណាអដេរិឆានបុត្របន្តេងវាថាខ្ញុំអត់សាលាមានតែសភៅប្រាប់ឯងទៅមកប្រែឯងអត់សភៅនឹងហើយបានឯងខ្លាយទៅជាសត្វដេរិឆានអតេញអើយអញអានសភៅឡើងអញអានសភៅឡើងមកផ្ទះបានជាអញចេះហើយមិនដែលមានអាឆ្កែណាអត់អានសភៅឲ្យចេះទេមិនដែលមានអាឆ្កែណាប្រឡងបរិញ្ញាបត្រអត់អានសភៅទេបងប្អូនជនរួមជាតិត្រូវដឹងចង់ជនជាតិណាក៏ដោយជនជាតិបារាំងអាល្លឺម៉ង់ណាក៏ដោយបើមិនអានសភៅទេអត់ចេះទេហើយអញ្ចឹងវាទៅម៉ាំអីដែលចេមសុកនឹងអានសភៅមកពីខ្ញុំអានសភៅនឹងហើយបាត់ចេះនោះអីអាល្ងងអានេះល្ងងមែនតើវាចេះមកចោទខ្ញុំវាថាចេញសុកនឹងអត់បានការអីទេបានដាក់សភៅនៅក្រោយខ្នងបត្រៃបៃដកមកឈុត1500ថ្លៃដឹកទាំងតូតាល់ទាំងអស់អស់4700ដុល្លារកម្ពុជាសូរិយាមកឈុត500ដុល្លារថ្លៃដឹកតោតាល់អស់8000សភៅ10គីឡូតម្លៃ162ដុល្លារប្រៃសណីឲ្យឈ្នួលកូនក្មេងទៅរកទិញផងដឹកយកមកដាក់ប្រៃសណីផងម្លាំង10គីឡូអស់650អានឹងគ្រាន់តែសភៅទិញពីស្រុកខ្មែរសភៅទិញពី Amazon អស់លុយមិនតិចគ្រាន់តែទូដាក់សភៅ13000បើមិនចាយលុយធំទេវាបាក់ទូនេះមកអាឆ្កែណាទិញសភៅមកទុកចោលទិញឡានជិះមិនល្អជាង
អីអាពួកនេះប្រកែមូលប្រកាសទេបងប្អូនវាថាចេញសុកហ្នឹងដាក់សភៅតាំងពីក្រោយបើវាអត់ចេះអីទេអឥឡូវនេះចេញរឿងមួយទៀតបងប្អូនខ្ញុំចង់សើចព្រឹកមិញខ្ញុំឡើងកម្ពុជា Daily ជាមួយប្អូនប៉ាងស៊ីខឿនលើកមុនខ្ញុំឡើងកម្ពុជា Daily ជាមួយនឹងក្មួយកំសក់ណាអង្កាលខ្ញុំឡើងកម្ពុជា Daily ជាមួយក្មួយកំសក់យើងខ្ញុំត្រូវគោរពក្មួយកំសក់ពីព្រោះខ្ញុំជាប៉ាណែលមួយខ្ញុំអត់អាចប្រេះផ្ដាស់ទេពីព្រោះខ្ញុំត្រូវគោរពមជ្ឈន្តការីជា format របស់កម្ពុជា Daily យើងត្រូវគោរពវាថាខ្ញុំនឹងកំសក់ដាក់ពួកក្បាលអូខេទទួលស្គាល់ក្មួយកំសក់វាយខ្ញុំពួកក្បាលឥឡូវនេះខ្ញុំឡើងវេទិកាព្រឹកមិញនេះជាមួយនឹងប្អូនប៉ាងសិខឿនគេថាឥឡូវនេះប៉ាងសិខឿនតតខ្ញុំមូណូបទៀតទទួលទាំងអស់សុំជូនកិត្តិយសក្មួយកំសក់សុំជូនកិត្តិយសក្មួយប្អូនប៉ាងសិខឿនពីព្រោះសិតតាខ្ញុំគោរពទាំងអស់ប៉ុន្តែឆ្ងល់នេះឆ្ងល់ហ่ะអាគេវាយខ្ញុំដួល2ដងមិនក៏កម្ពុជា Daily បើវាយដួលម្ដងហើយមិនកម្ពុជា Daily គេហៅខ្ញុំឡើងទៀតអញ្ចឹងខ្ញុំនឹងគឺជាតួឯកតួសាច់មិនអញ្ចឹងជាតួឯកតួសាច់មានន័យថាខ្ញុំឡើងកម្ពុជា Daily នឹងសម្រាប់តែចាំចាញ់អញ្ចឹងខ្ញុំសុខចិត្តទេបងប្អូនថ្ងៃក្រោយបងប្អូនកុំភ័យចេញសុខសុខចិត្តដើរតួចាញ់នៅកម្ពុជា Daily អញ្ចឹងសង្ឃឹមថាបានជួបបុត្របន្តេងបានជួបសូណារ៉ូបានជួបឡៅម៉ុងហៃបានជួបប៉ាងួនទៀងបានជួបមាសនីបានជួបសំឡាំងស៊ីបានជួបចលងសមូរាមូសុកហួរសនតារាអត់ហ៊ានជួបទេពីព្រោះអនុវាប្រាប់ថាគាត់នៅវានិយាយមកខ្ញុំខកធ្លាក់ឈាមប្រកាច់ងាប់បដ ாய் អញ្ចឹងខ្ញុំសុំចាញ់សនតារាមួយអញ្ចឹងខ្ញុំចង់ជួបសំផើមណាចង់ជួបមេសវណ្ណរាចង់ជួបអ្នកណាក៏ខ្ញុំជួបបានដែរព្រោះខ្ញុំប្រាប់កម្ពុជា Daily ថា topicdiscussion មានន័យថាប្រធានបទក្នុងការនិយាយពី A to Z ប្រធានបទអីក៏ដោយក៏ខ្ញុំស្វាគមន៍ហើយមួយណាបងប្អូនជឿចាំណាបន្ទាប់មកទៀតកម្លាំងដៃគូណាក៏ដោយស្វាគមន៍លើកលែងក្មួយសនតារាចេញវាប្រាប់ឯងថាឲ្យយកសបត់ពេទ្យទៅឲ្យវាអញ្ចឹងខ្ញុំវាមិនហ៊ានឥឡូវសុំទីសុំទុបសនតារាមួយមិនហ៊ានឡើងជាមួយសនតារាខ្លាចឆ្លាក់ឈាមងាប់ខ្លាចកាំងបែដងងប់ព្រោះវានិយាយថាត្រូវសញ្ញេអីតាមទៅមកវាឡើងជាមួយណាបុតបន្តេងខ្ញុំចង់ឡើងជាមួយណាពីព្រោះខ្ញុំចង់ដឹងពីរឿងលុយ100,000ណាតែបើសិនជាវាឡើងមកហើយគេអត់ឲ្យនិយាយអានឹងខ្ញុំក៏មិនដឹងធ្វើម៉េចខ្ញុំមិនដឹងទៅរឿងវាយ៉ាងម៉េចនៅក្នុងវេទិកាអញ្ចឹងខ្ញុំគោរពប្រធានបទហើយនឹងមកឆន្ទកៃ I have to respect the format and the moderatorអញ្ចឹងលើកទី1ខ្ញុំឡើងកម្ពុជា Daily ខ្ញុំពកក្បាលរបស់ក្មួយកំសក់អូខេអរគុណបន្តមកទៀតខ្ញុំគិតតឡើងខ្មៅមុខជាមួយប្អូនប៉ាងសិខឿនអរគុណវាមិនមែនជាកំហុសប៉ាងសិខឿនណាប៉ាងសិខឿនពិតជាបានតតខ្ញុំខ្មៅមុខមែនហើយខ្ញុំត្រូវទទួលស្គាល់វាមានអាអ្នកគេចាក់ថាអាណាឈ្នះអាណាចាញ់ទៀតឯងសើចអើយសើចអូយលោកហើយលោកយូរយូរទៅយកសក់សគុណនឹងទៅធ្វើអ្នកបដាល់អីមិនណាអញ្ចឹងបានថាយីដល់ហើយដល់ហើយណាដល់ហើយឥឡូវដល់ហើយដល់ហើយ
ខ្ញុំសូមប្រាប់ថាបងប្អូនត្រូវដឹងឡើងនៅក្នុងនេតិកម្ពុជា Daily អានេះទស្សនៈរបស់ខ្ញុំបងប្អូនត្រូវគោរពមជ្ឈន្តកិច្ច We have to respect moderator គេសួរយើងឆ្លើយខ្ញុំអត់ត្រូវឆ្លងលីងអត់ត្រូវឆ្លងទៅវាយគេអីចឹងអត់ទេពីព្រោះឡើងទៅសម្រាប់គេសួរយើងយើងឆ្លើយណាហើយបើគេឲ្យយើងប្រដូចបានយើងហ៊ានប្រដូចឧទាហរណ៍ថាយើងប្រៀបផ្ទឹមនឹងគំនិតដៃគូយើងយើងប្រៀបផ្ទឹមពីព្រោះកម្ពុជា Daily នាទីកម្ពុជា Daily គឺជាព័ត៌មានដែលមានមជ្ឈន្តកិច្ចខ្ញុំនិយាយ live show សប្ដាហ៍ខ្ញុំចង់និយាយយ៉ាងម៉េចក៏បានព្រោះខ្ញុំជាម្ចាស់ live show តែបើខ្ញុំឡើងវេទិកាអញ្ចឹងចឹងមានអ្នកមកសាប់ប្រាប់ខ្ញុំណាថាពូកុំឲ្យហែងអើជាមួយ CPP បើពូហែងអើជាមួយនឹង CPP ថ្ងៃក្រោយមាត់ពូទឹកមាត់ពូសាបខ្ញុំក៏អត់មាត់មិនដឹងធ្វើម៉េចខ្ញុំមានហែងអើមួយ CPP ណាខ្ញុំអត់ផងប៉ិនបើសិនជាកសែតណាគេអត់សម្ភាសខ្ញុំគេអត់សម្ភាសខ្ញុំដោយសារខ្ញុំនឹងជា talk show low class អានឹងដឹងធ្វើម៉េចបងប្អូនពូកសែតគេមានវណ្ណៈរបស់គេយល់ទេកសែតគេមានវណ្ណៈរបស់គេគេមិនចង់សម្ភាសយើងសាច់តែគេខ្ញុំមិនមែនអាយដមសំរងស៊ីណាខ្ញុំអត់អាចនឹងទៅខឹងសម្បាកសែតគេមិនសម្ភាសខ្ញុំទេបើគេមិនសម្ភាសខ្ញុំគេចាត់ទុកថាខ្ញុំ low class មិនធ្វើម៉េចបើគេសម្ភាសខ្ញុំខ្ញុំក៏សប្បាយចិត្តបើគេមិនសម្ភាសខ្ញុំក៏អត់ប៉ុន្តែរឿងមួយណារឿងមួយអរគុណពេជ្រសវងណាពេជ្រសវងអរគុណណាកូនណាណាខ្ញុំតឲ្យកូនរៀន10ឆ្នាំហើយលើក1000សំណួរមកសួរខ្ញុំហើយខ្ញុំសុំសួរកូនតែ100សំណួរទេបើកូនឆ្លើយបាន100សំណួររបស់ខ្ញុំកូនស្មើខ្ញុំហើយបើខ្ញុំឆ្លើយបាន1000សំណួររបស់កូនខ្ញុំស្មើកូនតែបើថែម10សំណួរទៀតកូនឯងឆ្លើយមិនរួចអានឹងដឹងគ្នាអូខេពួកខ្ញុំល្ងងណោះណាតែខ្ញុំថាកូនឯងពេជ្រសវងច្បាស់ជាចេះជាងខ្ញុំយល់ទេពួកខ្ញុំមិនដែលគិតថាអ្នកណាល្ងងទេអញ្ចឹងនិយាយលេងណាកូនណាសាក់លើមើលណាអញ្ចឹងសំខាន់ជាងគេគឺកសែតហើយមានអ្នកកសែតខ្លះគេមកសឹកប្រាប់ខ្ញុំណាបងបងបងឯងកុំហាងអៅនៅហ្នឹងបងឯងហាងអៅហ្នឹងទឹកមាត់បងឯងសាបគេចង់ប្រាប់ខ្ញុំថាគេឈប់សម្ភាសខ្ញុំអាបើឈប់សម្ភាសទេហីទៅបើឈប់សម្ភាសពីព្រោះខ្ញុំនិយាយជាមួយរាជរដ្ឋាភិបាលខ្ញុំចង់សួរកសែតឯងវិញខ្ញុំចង់សួរកសែតឯងដែលកសែតឯងណាចោះឈ្មោះផ្សាយនៅក្នុងប្រទេសកម្ពុជាដែលចោះផ្សាយបានណាកសែតឯងត្រូវទទួលការអនុញ្ញាតពីក្រសួងព័ត៌មានរបស់ប្រជាជាតិនៃកម្ពុជាហើយខ្ញុំកសែតឯងចាត់ទុកថាថោកនិយាយជាមួយរដ្ឋាភិបាលអញ្ចឹងកសែតឯងថ្លៃណាស់ណាដែលសុំការអនុញ្ញាតពីរដ្ឋាភិបាលបើកកសែតខ្ញុំមិនចង់ឡងវិញទេពីព្រោះអ្នកមកនិយាយប្រាប់ខ្ញុំហ្នឹងគេ belong to a prominent newspaper គេចង់និយាយប្រាប់ថាខ្ញុំត្រូវកាច់រៀងបន្តិចកុំនិយាយច្រើនជាមួយរដ្ឋាភិបាលដើម្បីគេយកកលីបខ្ញុំហ្នឹងទៅទល់ជាមួយនឹងអ្នកវិភាគឯករាជ្យខ្ញុំសុំប្រាប់ថាខ្ញុំអត់ជឿអញ្ចឹងទេបើអ្នកកសែតនឹងពេញចិត្តយកព័ត៌មានពីខ្ញុំឬយកគំនិតខ្ញុំក៏យកទៅបើមិនពេញចិត្តទេហើយទៅខ្ញុំអត់ខឹងទេណាដូចអវជុក្រៅប្រទេសណាគេប្រាប់កូនចៅគេ
ដាច់ខាតអត់ប្រម៉ូទទេចេមសុបអើមិនប្រម៉ូទទេហីទៅព្រោះចេមសុបអត់មានស៊ីបាយនឹងគេប្រម៉ូទនឹងឯណាចេមសុបស៊ីបាយដោយសាររើសកំប៉ុងលក់ចេមសុបអត់មានបានទទួលលុយរង្វាន់ខាន់ខៅពីរាជរដ្ឋាភិបាលទេហើយក៏អត់បានទទួលរង្វាន់ខាន់ខៅពីវិទ្យុល្អល្អនឹងដែរហើយបើវិទ្យុនៅក្រៅប្រទេសហ្នឹងគេមានគ្នាគេនៅខាងក្នុងគេប្រាប់ថាកុំហៅចេមសុកសំភារកុំប្រម៉ូទចេមសុកមានអាមនុស្សនិយាយចឹងខ្ញុំឮមកដល់ត្រចៀកខ្ញុំហ៎ឮមកដល់ត្រចៀកខ្ញុំហ៎ខ្ញុំចំណាំមុខទុកហែងអត់ប្រម៉ូទអញអញទៅរកផ្លូវប្រម៉ូទខ្លួនឯងហែងអត់ដាក់ចិនដើរអញឡើងអញឡើងតាមចិនដើរអញពេលពោះតាំងពីអញកើតមកឯណាដែរពឹងឯងទេអានាងអើយណាអញអត់ដែរពឹងឯងទេហែងនេះស្អីហែងកណ្ដាលបានធ្វើអនុប្រធានរត់យោឯងចង់ប្រាប់កូនចៅហែងថាហែងកុំឲ្យប្រម៉ូទអញឯងអញខ្ពើមមុខហែងហ្នឹងឯងពីដើមមកទៅសៀជាមួយ CPP ទេអានាងហែងក៏អីលយអីកុំប្រម៉ូទចេញសុបអីអើយប្រាប់ហែងទៅប្រាប់ហែងឲ្យដឹងមិនហែងនេះទិញរត់យោដាច់ទេហែងស៊ីឈ្នួលរត់យោទេកុំហែងស្អីខ្ញុំអញ្ចឹងបងប្អូនខ្ញុំអញ្ចឹងខ្ញុំមនុស្សខ្ញុំអញ្ចឹងណាចូលចិត្តចូលចិត្តហីតើហែងមិនប្រម៉ូទអញហែងមិនដាក់ចដាអញឡើងអញដាក់ផងអោងឡើងអញទៅរកកន្លែងអញឡើងខ្លួនអញអញរកវិធីអញព្រោះអញមិនស៊ីបាយនឹងឡោកណារឿងអីអញផឹកតកាយដៃហែងអីហែងអង្គអត់ទេហែងត្រឹមអនុប្រធានរដ្ឋយោអីហែងមកប្រាប់គ្នាហែងកុំប្រម៉ូទចេញសុខខ្ញុំឲ្យពងស៊ីឡូនិយាយឲ្យវាលឺថ្ងៃនេះអាយកុំភ្លើណាអញមិនកើតមករស់ស៊ីរត់យោណាបងប្អូនដឹងខ្ញុំមិនមែនរស់ស៊ីតាមរត់យោណាខ្ញុំរស់ស៊ីរើសកំប៉ុងណាខុសគ្នាអញ្ចឹងខ្ញុំនឹងគឺអញ្ចឹងណាអញ្ចឹងថ្ងៃនេះខ្ញុំជម្រាបបងប្អូនតាមដំណោយអស់ហើយណាខ្ញុំជម្រាបតាមដំណអាបុត្រមន្តីនេះមនុស្សវាគ្រោះថ្នាក់ណាក្នុងសហគមន៍បើមានអ្នកណាយោវាជាគ្នាគ្រោះណាពីព្រោះអានោះវាជាសត្វដេតិឆាននៅក្នុងកណាត់លឿងណាហើយដឹងមិនខ្មិចទេវានឹកឃើញថាវាជាអ្នកបួសខ្លាំងៗអញ្ចឹងវាយករឿងខ្ញុំទៅទី1វាចោទខ្ញុំថាមើងងាយពុទ្ធសាសនាទី2វាចោទខ្ញុំថាមើងងាយសង្ឃទី3វាចោទខ្ញុំថាជេរស្រីណាវាចោទសពគប់ឥឡូវឲ្យវាចោទទៅបងប្អូនឃើញវាចោទទេវាចោតឥឡូវវាចោត8 9ខែទៅមុខវាចោតតែលាយខ្លួនវាមិនបានតែលាយខ្លួនវាបើមានអាមនុស្សភ្លើណាថ្វាយអង្គមអាឈួតហ្នឹងក៏បន្តថ្វាយអង្គមទៅខ្ញុំអត់ជឿថាពុទ្ធសាសនិកជនដែលមានខួរក្បាលគោរពពុទ្ធសាសនាជឿថាអាសត្វដេតិឆាននឹងវាជាប្រសងទេខ្ញុំអត់ជឿបើអ្នកណាជឿជឿទៅខ្ញុំអត់បានប្រមាថពុទ្ធសាសនាទេខ្ញុំកំពុងហៅអាសត្វដេតិឆានមួយដែលវាបំផ្លាញពុទ្ធសាសនាអញ្ចឹងខ្ញុំចាក់ឲ្យស្ដាប់ម្ដងទៀតនេះ5ដល់10អលហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាខ្លះដែលជនឲ្យនៅតាមរដ្ឋណាហើយនៅតាមពលណាៅទីក្រុងរីវៀមានបាក់កផលមានហ៊ុយហុងមានងឿនសំផុនមានសវាន់ហុកមានប្រៃបរន្ធមានពិសេសកំសាន្តមានជាច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះDC មានដល់មានឈ្មោះចាន់ផនហ្នឹងចំណងពូដូចនេះយើងឃើញថាពួកទាំងអស់នេះមកនៅក្នុងប្រទេស
បរសរីប្រជាទឹកតៃតែដាក់ជីផ្ដាច់ការដូច្នេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅហើយមានអ្នកសារព័ត៌មានខ្លះទៀតវាអន្តឹមមកជន់ដីអាមេរិកបានមិនតាន់គ្រប់2ឆ្នាំផងមានហើយកុំយកចេមសុកសំភារចេមសុកនេះអត់មានមូលដ្ឋានទេអាសើកអើយអញប្រាប់ហើយទៅ talk show អត់មានមូលដ្ឋានទេតែដល់សំភារគេត្រូវប្រើមូលដ្ឋានហើយពួកឯងពួករត់យោនោះស្មានមានមូលដ្ឋានជាងអញពួកឯង search Google ឯហ្នឹងមានមូលដ្ឋានជាងអញបានថាហើយគេហាមាត់ឡើងសើគេបញ្ញវន្តកណ្ដាបាន bachelor degree in english language អីហ្នឹងណាបញ្ញវន្តប្រហែលបញ្ញវន្តផ្លោកនៅសម័យមុន certificate et premier បញ្ញវន្តបងប្អូនដឹងនេះពាក្យថាបញ្ញវន្តណាធំហ្នឹងណានៅនៅក្នុងសង្គមខ្មែរយើងយើងហៅរួយរាយជាប់ bachelor degree អីបានធ្វើជាប់បានធ្វើអ្នករត់យោអីបញ្ញវន្តបញ្ញវន្តកណ្ដិនអីអានឹងគេមិនហៅបញ្ញវន្តទេយល់ទេអញ្ចឹងគេអត់ត្រូវការប្រម៉ូតចេមសុកទេព្រោះចេមសុកនិយាយអត់មានមូលដ្ឋានពួកឯងមានមូលដ្ឋានពួកឯងផ្សាយរត់យោរងៃមានមូលដ្ឋានជួងកាប្រឌិតរឿងដើម្បីទប់ច្រែងជួនកាល politically biased ណាហើយហាមាត់ឡើងតាក់តងទៅខាងនោះគេអត់ឆ្លើយទេហើយអត់បានតាក់តងគេផងប៉ុន្តែដើម្បីលៀបលួនព័ត៌មានហើយនិយាយបានធ្វើការតាក់តងហើយពុំតាន់បានចម្លើយនៅឡើយអាហ្នឹង that bullshit អាហ្នឹងគេហៅថា journalistic bullshit ប្រើជាភាសាខ្មែរគេហៅសារព័ត៌មានអាចគោស្មានថាស្នៀតមរៀលមរៀលនេះខ្ញុំមិនដឹងសូមបីតស្នៀតរបស់ CNN NBC CBS Fox News ខ្ញុំដឹងអាស្នៀតមួយសេនមួយសេននឹងខ្ញុំមិនដឹងណាបានថាអូយបានថាយ៉ាប់នេះយ៉ាប់វាសិតថាទៅមកជន់ដីអាមេរិកបានប្រហែលខែបានធ្វើការរត់យោអីចាប់បានចេញភ្លាវហើយស្មានថាពួកឯងនិយាយហ្នឹងអញដឹងមូលហេតុដែរអញឈប់ឲ្យបាយឯងជ្រាំមកពីឯងប្រហើនតែមកអញសិនតែជំរាបសួរដល់ពីក្រោយខ្នងហ្អែងកាងមកពួតអាជើងល្អហ្អែងកាងដែរហ្អែងកាងដែរបាយកាងឈួតឈួតណាស្រុកខ្មែរលែងបានចូលហ្នឹងហ្អែងវិញហ្អែងវិញខ្វះតែងៀតខ្វះតែឆ្អើខ្វះផ្អកខ្វះអំបិលអញហ៊ានចេះស៊ីនំប៉ាំងចេះស៊ីសាំងវិចចេះស៊ីហ្វូម៉ាសចេះស៊ី scramble egg មុនណាអញស៊ីអត់មានបញ្ហាទេអញឈប់ស៊ីម្ហូបខ្មែរហើយនេះនៅក្លៀនមហោខ្មែរតែនេះហើយកុំចូលហើយកុំអីណាកាច់រៀងអីបញ្ញវន្តសាព័ត៌មានអីអីណាស្អីណាចេះទៅហ៎ណាហើយមុខបងប្អូនឃើញមុខខ្ញុំហ៎មុខខ្ញុំហ្នឹងរស់ដោយសារអាសម្ភារហ្នឹងហ៎ណាបច្ចេញទស្សនៈមហាជនតាខ្ញុំសាមញ្ញបំផុតខ្ញុំនឹងរស់ដោយសារសម្ភារមើលបងប្អូនគិតទេបងប្អូនគិតថាខ្ញុំនឹង I live by being analyst I don't make money ណាហើយនៅ YouTube នឹងស្អីស្អីដែលផ្សាយនៅ YouTube នឹង I don't make money people make money but I don't ណា
ហើយមុខខ្ញុំនឹងចង់សម្ភាសធ្វើអ្នកវិភាគអីដើម្បីរស់ហ៎ខ្ពើមកខ្ញុំសម្ភាសខ្ញុំអីខ្ញុំរីករាយសម្ភាសដើម្បីផ្សាយព័ត៌មានសម្រាប់មហាជនយល់ពីគំនិតទេពីព្រោះខ្ញុំឃើញវា bias ឥឡូវខ្ញុំសួរបងប្អូនដូចឆោតសប្តាហ៍ថ្ងៃអាស្អីដែលហៅថាវិភាគឯករាជ្យហ្នឹងគឺប្រកាន់ម្ខាងមែនទេបងប្អូនមិនចឹងបងប្អូនយល់ស្របទេអាដែងវិភាគឯករាជ្យឈ្មោះថាឯករាជ្យប៉ុន្តែប្រកាន់តែម្ខាងហើយអាស្អីដែលហៅសារព័ត៌មានឯករាជ្យហ្នឹងវាប្រកាន់តែម្ខាងអញ្ចឹងអញ្ចឹងជាការនិយាយលេងប៉ុណ្ណឹងខ្ញុំបាទសូមជូនហើយសូមថ្លែងអំណរគុណចំពោះបងប្អូនប្រុសស្រីដែល enjoy my live show and thank you very much for your attention ហើយជួយផ្សព្វផ្សាយទៅសហគមន៍ពុទ្ធសាសនាទូទាំងពិភពលោកថាអនរុខដេរិឆានបុត្របន្ទៃនេះវាគ្រាន់តែជាសត្វដេរិឆាននៅក្នុងកណាត់លឿងទេបើសិនណាជាឲ្យវាជ្រកនៅកន្លែងណាមួយបងប្អូននឹងមានហានិភ័យពីព្រោះអានេះគឺជាសត្វនរោសត្វវាយកពុទ្ធសាសនាជាខែលហើយក៏ប្រាប់ក្រុមសំរងស៊ីដែរអានរោនេះអត់ស្មោះត្រង់នឹងក្រុមសំរងស៊ីទេអានរោនេះវាមាន political agenda របស់វាជឿមិនជឿសើបមើលខ្លួនឯងទៅណាអាហ្នឹងថ្ងៃនេះដាក់ឲ្យចំម្ដងទៀតហើយវាបំបែកសង្ឃណាខ្ញុំចាក់អាសំឡេងហ្នឹងណាច្រើនដងឲ្យបងប្អូនស្ដាប់អញ្ចឹងបងប្អូនយកទៅឲ្យវត្តដែលអនុរុខហ្នឹងនៅដើម្បីឲ្យគណៈកម្មការគេស្ដាប់មើលហើយគិតខ្លួនឯងចំណេញអីណាចំណេញអីហើយឲ្យទៅវាជោគខ្ញុំខ្ញុំនឹងសួរវាណាឲ្យវាជួបខ្ញុំសួរវាណាខ្ញុំសួរវាថាវាហ្នឹងណាមកស្រុកអាមេរិកហ្នឹងជាកិច្ចការរបស់វាចារកិច្ចឬយ៉ាងណាណាពួកខ្ញុំកំពុងតែស៊ើបរកកន្លែងដែលវាតាំងអាស័យដ្ឋានសុំ political asylum គឺខ្ញុំចង់រកណាកន្លែងដែលវាតាំងអាស័យដ្ឋានដើម្បីសុំជ្រកកោននយោបាយនៅស្រុកអាមេរិកដើម្បីខ្ញុំដឹងឲ្យច្បាស់ខ្ញុំសរសេរឡើងទៅ Homeland Security ថាអានេះវា operate illegal politics in America while he is applying for political asylum អាបុតមន្តេញហ្នឹងណាព្រោះច្បាប់នៅស្រុកអាមេរិកកាលណាយើងសុំជ្រកកោននយោបាយយើងអត់ទៅធ្វើសកម្មភាពនយោបាយទេ You cannot become a politically active person while you apply for asylum. ខ្ញុំបានចម្លងទុកបង្ហាញច្បាស់ណាថាវាកំពុងតែសកម្មភាពនយោបាយណាថាវាកំពុងតែសកម្មភាពនយោបាយអញ្ចឹងនៅពេលដែលវាសុំណានៅពេលដែលវាសុំនៅពេលដែលវាសុំណាណានៅពេលដែលវាសុំនៅពេលដែលវាសុំការជ្រកកោននយោបាយហើយវាសកម្មភាពនយោបាយអានឹងខុសច្បាប់អត់ត្រូវឲ្យវាបានជ្រកកោននយោបាយទេ
ចឹងខ្ញុំចង់ប្រាប់វត្តដែលឲ្យវាស្នាក់នៅហ្នឹងណាខ្ញុំចង់ប្រាប់វត្តដែលឲ្យវាស្នាក់នៅហ្នឹងណាខ្ញុំចង់ឲ្យវត្តដែលវាស្នាក់នៅហ្នឹងគណៈកម្មការគេបានសិក្សាច្បាស់ណាគេបានសិក្សាច្បាស់ច្បាស់ដើម្បីអីដើម្បីគេគិតគូពីព្រោះបើគេឲ្យវាដាក់ address សុំ political asylum វត្តហ្នឹងក៏ខុសច្បាប់ដែរពីព្រោះ sponsor a person wrongly យល់ទេមនុស្សដែលសុំការជ្រកកោននយោបាយត្រូវតែអត់មានសកម្មភាពនយោបាយអញ្ចឹងអញប្រាប់ឯងអាតេងប្រវត្តិរូបអញមានប្រពន្ធ4វត្តិរូបអញលួចប្រពន្ធគេដែលហែងប្រឌិតឡើងទាំងអស់ហ្នឹងអត់ឈឺក្បាលអញទេអញប្រាប់ឯងអនរៈអាសតេរជាអញប្រាប់ឯងច្បាស់អត់ឈឺក្បាលអញទេព្រោះអត់មានខុសច្បាប់ណាអញជួបឯងកាលអញស្រឺឯងសួរឯងតនឹងរឿង100,000ហែងកលិចកលិចរហូតដល់ឥឡូវអត់មានផោះតាងទេមុនដំបូងហែងនិយាយថាហែងមានខ្សែអាត់ឥឡូវហែងថាអត់មានខ្សែអាត់ទេហែងច្រឡំដៃដាក់ទៅណាឥឡូវនេះហែងបានទទួលសារពីក្នុងស្រុកថាឲ្យសេពេអញ100,000នៅតែហែងអត់មានបន្ទាប់មកទៀតហែងថាហែងត្រូវលាក់ចារកិច្ចហែងហែងថាមិនក៏បានដែរប៉ុន្តែអត់មានផោះតាងអញ្ចឹងហែងជួបអញអញសួរហែងផ្ទាល់មាត់ប្រពន្ធអញក៏ចង់ជួបហែងដែរពេលពោះហែងនិយាយដើមស្រីអាសាត់ដេរឆានឯងជាមួយណាតងោលពីក្បាលទៀតណានិយាយដើមស្រីប្រពន្ធអញជួបហោមុខឯងណាប្រពន្ធអញអត់ទៅហ្វីឡាដាហ្វាណាគឺអត់ទៅខូចខាតវត្តគេគង់ថ្ងៃណាមួយប្រពន្ធអញជួបមុខឯងប្រពន្ធអញជួបមុខឯងប្រពន្ធអញសួរឯងហ្មងសួរអាដេរឆានបុតបន្តែងឯងហើយណាទាំងអស់ពីរអ្នកទៀតសួរឲ្យច្បាស់ថាតើរឿងលួចប្តីលួចប្រពន្ធហ្នឹងហែងដឹងពីណាមកហើយពិតមិនពិតបើឯងឆ្លើយមិនរួចហែងគួរណាស់ស្ពះស្វាយអង្គមប្រពន្ធអញពេលប្រពន្ធអញអត់ស្ូវចេះនិយាយលេងទេណាប៉ុន្តែអត់ស្ូវចេះនិយាយលេងទេណាអញ្ចឹងហែងបង្កើតសត្រូវ2ហែងមកបំបែកសង្ឃបំបែកសាសនាបំបែកវត្តនៅក្នុងសហរដ្ឋអាមេរិកហែងបំបែកប្រជាជនហែងចោតគេហែងអួតអាចារ្យកិច្ចអញថតសម្លេងហែងទុកថតរូបហែងទុកអញចង់ឲ្យអាមេរិកស្ដាប់តើអាមេរិកគួរណាស់ស្វាគមន៍អាមនុស្សចារ្យកិច្ចដូចហែងអត់ណាហើយហែងចេញពីស្រុកខ្មែរមកហែងមកចោតមនុស្សដែលគេកាន់សញ្ជាតិអាមេរិកកាំងអញ្ចឹងអាដេរឆានឯងមានរឿងឯងប្រពន្ធឯងក៏មុខឯងដែរប្រពន្ធឯងឲ្យតែជួបមុខឯងប្រពន្ធឯងជាមនុស្សអត់ទៅរំខានវត្តអារាមទេឲ្យតែជួបមុខឯងឯងនឹងត្រូវឆ្លើយសំណួររបស់គាត់ពេលពួកគាត់ចង់ដឹងថារឿងអាណាលួចគាត់ហ្នឹងប្រពន្ធអញគឺជាមនុស្សស្វាមីគាត់ពីដើមក៏ជាមនុស្សគាត់មិនមែនជាសម្បត្តិរបស់ស្វាមីដើមគាត់ទេមិនមែនជាឧបករណ៍ទេអត់មានអាណាលួចអាណាបានទេគេមានច្បាប់លែងលះអីត្រឹមទៅច្បាប់ចែកទ្រព្យសម្បត្តិអីហើយអត់មានហើយហែងនិយាយថាអតីតស្វាមីរបស់គាត់ហ្នឹងទុកទ្រព្យសម្បត្តិឲ្យចិញ្ចឹមកូន3អីហែងនឹងជួបគាត់ព្រោះគាត់អត់មានទទួលអីទ្រព្យសម្បត្តិពីស្វាមីគាត់អីទេគាត់មិនមែនជាស្រីអង្គុយចាំផ្ទះគេរស់ស៊ីមកចាំទេ
ដូច្នេះអាដេតឆានឯងនិយាយសិតតែរឿងមូលបកាទាំងអស់ណាហើយកូនគាត់3ដែលអញចាំនេះអញអត់មានបានទ្រព្យសម្បត្តិមកពីអ្នកណាទេអញចាំលុយអញហើយផ្ទះអញហ្នឹងអញចុះចុលលុយអញណាហើយដឹងរឿងច្រើនណាស់ហើយចាំមើលដល់ប្រពន្ធអញជួបហើយហើយដឹងអានេះណាហើយច្បាស់ជាคลายទៅជាអាកបីសហើយនឹងជ្រះក្អែលមិនខាននេះណាបងប្អូនត្រូវដឹងណាខ្ញុំអត់ទៅរោវាទេប៉ុន្តែគង់តែមានថ្ងៃជួបទេពីព្រោះកាលណាយើងទៅរោវាយើងទៅរំខានវត្តដែលវានៅយើងមិនចង់រំខានញាតិញោមទេគង់តែមានថ្ងៃជួបវាទេអានេះណាអារឿងអញប្រពន្ធ4អីហ្នឹងគឺគ្មានខុសច្បាប់អញចង់យកប្រពន្ធ400ក៏ដោយប្រពន្ធ4000ក៏ដោយប្រពន្ធ4លានក៏ដោយអាហ្នឹងពងស៊ីឡូអញឯងច្បាប់សពអាមេរិកប៉ុន្តែហ្អែងមកមើលងាយប្រពន្ធអញហ្អែងថាប្រពន្ធអញហ្នឹងត្រូវគេលួចប្រពន្ធអញមិនទំនិញទេណាអញ្ចឹងអញ្ចឹងឲ្យហ្អែងហ្នឹងរុំសពតលឿងអីហ្មងឲ្យអាតងោល2នាក់ទៀតអាតងោល2នាក់ដែលអង្គុយដំកង់និយាយដើមគេណាអានឹងសិតទៅពួកអដេរិឆានមិនបានដេរិឆានវាមិនដែលមានអ្នកបួសឯណានិយាយដើមគេអញ្ចឹងទេបងប្អូនដែលឃើញអ្នកបួសណាអង្គុយនិយាយដើមគេទេហៅសខុនណាគាត់ណាជេញាតញោមនៅក្នុងវត្តគេប្របួលឲ្យសឹកពេលពួកវាអនាចាអដេរិឆាន3នេះអដេរិឆាន3ក្បាលហ្នឹងវាទំកង់គ្នាធ្វើឡាយសូនិយាយដើមគេណាណាណាអញ្ចឹងស្ដាប់ម្ដងទៀតមុននឹងចប់5ដល់10អង្គដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជីវជនកាលពីខែ12ឆ្នាំ2017ចូលគេអង្គណាគាត់ទៅទុនឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពលណានៅទីក្រុងរីវៀមានបកផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរន្ធមានពិសេសកំសាន្តមានទីច្រើនទៀតកណ្ដាលគោវាចូលគេណាសិតដល់ចូលគេវាស្អីមានឈ្មោះចាំផងនឹងចំណពោះដូចនេះយើងឃើញថាពួកទាំងអស់មនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យដែលដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅឃើញវាបំបែកវាបំបែកសងណាហេ5ដល់10អង្គហើយដែលបានទីងសម្បត្តិយន្តហោះទៅចូលរួមជាមួយគណៈបតិជនកាលពីខែ12ឆ្នាំ2017កន្លងទៅមានអង្គណាគាត់ទៅទុនឲ្យនៅតាមរដ្ឋណាឲ្យនៅតាមពលណានៅទីក្រុងរីវៀមានបកផលមានហ៊ុយហុងមានងឿនសំផុនមានសវណ្ណហុកមានប្រៃបរន្ធមានពិសេសកំសាន្តនៅមានទីច្រើនទៀតចំណងពូហើយនៅទីក្រុង Washington DC យើងនេះមានឈ្មោះចាំផងនឹងចំណងពូដូចនេះយើងឃើញថាពួកទាំងអស់មនុស្សក្នុងប្រទេសសេរីប្រជាធិបតេយ្យដែលដាក់ជីផ្ដាច់ការដូចនេះហើយសូមញាតិញោមចូលរួមធ្វើការបដិសេធទាំងអស់គ្នាទៅគុំទៅឃើញទេវាបំបែកសង់វាចោតប្រសង់5 10នាក់ថ្ងៃហ្នឹងអញ្ចឹងបងប្អូនអញ្ចឹងឥឡូវហ្នឹងឯងឲ្យតែជួបអានេះឯងឲ្យតែជួបឯងសុំសួរឯងហើយណាណាអើរឿងមានប្រពន្ធមានកូនអញមិនខ្វល់ទេអញមិនបាច់សួរទេអញសួរតែរឿង100,000នេះ
អញចង់សួរហ្នឹងណាអដេរឆានហើយនៅអាពីរក្បាលទៀតដែលអង្គុយសង្កប់រឿងហ្នឹងអាពីរក្បាលទៀតអាមួយនៅអូស្ត្រាលីអាមួយនៅប្រាំងណាអដេរឆានពីរក្បាលទៀតហ្នឹងជួបអញសួររឿង 100,000 ទេណាអញសួររឿង 100,000 ហ្នឹងប៉ុន្តែមិនចង់ទៅវាប្រាប់ថាវាឯងនៅវិឡាតាខ្ញាទូរស័ព្ទខ្ញុំមានខលវាអត់លើកណាអត់មានតើហូរហឹងអីវាទេចង់ឲ្យវាបញ្ជាក់ថានៅឯណាហើយឥឡូវវាបំបែកសង់5 10អង្គមកសាទៅណាអញ្ចឹងណាលោកអ្នកណាអានឹងអញ្ចឹងត្រូវហើយមន់ព្រៃកំចាយមន់ស្រុកវាទៅមកអាមេរិកទេហើយវានៅក្នុង status អត់ permanent ទេហ្នឹងអញ្ចឹងប្រកាសថាថ្មីរឿងខ្ញុំមានប្រពន្ធប្រមាណក៏ជារឿងរបស់ខ្ញុំរឿងខ្ញុំរស់នៅខ្ញុំអត់មានជាប់ criminal record ខ្ញុំអត់មានជាប់ចោរកម្មអីទេវាជាសេរីភាពរបស់ខ្ញុំឯកជនភាពរបស់ខ្ញុំប៉ុន្តែអានោះវាថាខ្ញុំលួចប្រពន្ធខ្ញុំពីប្តីគាត់មុនឥឡូវប្រពន្ធខ្ញុំចង់ជួបវាប្រពន្ធខ្ញុំគាត់គិតថាគាត់ជាមនុស្សគ្មានអាណាលួចគាត់បាននេះណាប្រពន្ធខ្ញុំពងរោមមុខវាដែររោមមុខអាតេងហ្នឹងណាអញ្ចឹងហ្អែងជ្រះក្អែលហ្នឹងណាហើយជួយប្រាប់វាផងថាបើវាធ្វើវានិយាយអីក៏ដោយសួរថាម៉េចក៏មិនទៅជួបជាមសក់ណាណាម៉េចក៏មិនជួបជាមសក់អានេះដូចឆ្កែអញ្ចឹងសត្វដេរឆានណាវាបានប្រុសក្រៅភូមិទេអត់ហ៊ានជួបទេអត់ហ៊ានជួបទេខ្ញុំមិនចង់ប៉ះពាល់ដល់ស្ថិរភាពនៃវត្តអារាមបើទៅរស់វាដល់វត្តអារាមយើងមិនចង់ទៅឆ្លុះនេះណាណាយើងចាំតែថ្ងៃជួបទេអញប្រាប់ហើយថាអញនៅអាមេរិករហូតហើយមកសុំជ្រក់កោនអាមេរិកគង់តែមានថ្ងៃជួបអញទេអានាងអញសួរអញតើជ្រះក្អែលហើយកុំមកអីហើយជើងអ្នកលេងអីហ៎ធ្លាប់ហៅមនុស្សទៅកាប់នៅស្រុកខ្មែរអីហ៎អញអត់មានហឹង្សាមួយហើយនេះប៉ុន្តែហើយមកស្រុកអញនៅ40ឆ្នាំបើអញឲ្យហើយលើងអញបានអញវាស់ដីជាមួយហើយអានាងនឹងអដេរឆានអញប្រាប់ឯងអញអត់មានហឹង្សាទេអញសួរឯងតើជ្រះក្អែលលោកអ្នកជួយចាំបើឲ្យអាមន់ព្រៃនេះមកកំចាយមន់ស្រុកបានណាខ្ញុំវាស់ដៃជាមួយវាពីព្រោះអានេះខូចអូយខូចបងប្អូនអើយខូចមែនតើណាខូចមែនតើបងប្អូនសង្គមខ្មែរយើងមានអាមន់នេះខូចនឹងខូចមែនតើអញ្ចឹងអញប្រាប់ហើយទេប្រពន្ធអញក៏ចាំជួបហើយដែរហើយអញអត់ទៅណាទេអញនៅស្រុកអាមេរិកហ្នឹងណាគង់តែមានជួបហើយអញមិនទៅកកកាយវត្តគេទេប៉ុន្តែហ្អែងគង់តែមានថ្ងៃជួបអញណាហើយហ្អែងចាំមើលអញសួរហ្អែងអារឿងលុយ 100,000 ហ្នឹងណាហ្អែងក្លិចក្លត់រហូតបងប្អូនរហូតណា
ហើយមានពួកអាភ្លើខ្លះមកចោតប្រកាន់ខ្ញុំអីខួរក្បាលសោះខួរក្បាលងាប់ណាហើយមានដូចប្អូនឡុងអញ្ចឹងគាត់ថាបើសិនជាគាត់ទទួលលុយពីស្រុកខ្មែរក៏អត់ដាក់បង់នេះខ្ញុំសុំប្រាប់ប្អូនឡុងប្អូនឡុងឯនេះអត់អញ្ជើញមកលុយ100,000ណាបើកដាស់100ក៏ច្រើនដែរហើយបើកដាស់20អត់ច្រើននៅស្រុកអាមេរិកណាផ្ទះសបែងចោលកោះបានដាក់លុយក្រោមពូក្រោមខ្នើយអត់សក់ទេតោះតែដាក់ធនាគារណាវាចោតខ្ញុំវាអត់មានផោះតាងវាថាខ្ញុំយកលុយទៅដាក់នៅក្នុងទូសវត្ថិភាពខ្ញុំឲ្យវាទៅឆែកទូសវត្ថិភាពវាថាខ្ញុំដាក់លុយនៅកន្លែងផ្សេងវាចេះតែមានរឿងចោតរហូតណាវាចោតរហូតដល់ពេលសួរវាផោះតាងវាថាបើចេញសក់ទទួលលុយ100,000ពីហ៊ុនសែនច្បាស់ជាគេចរួចណាហើយបើគេចរួចមិនវាដឹងណាខ្ញុំចេះចង់សើចបើខ្ញុំធ្វើអីវាសម្ងាត់មិនក៏វាដឹងណាសពគ្រប់ហើយបងប្អូនអញ្ចឹងបានថាអាតេញ៉ៃបើហែងទៅស្រុកខ្មែរវិញអានេះអញដឹងទេប៉ិនបើហែងនៅអាមេរិកថ្ងៃណាមួយក៏ជួបវិញអានេះណាណាណាអានឹងចាណាលោកអ្នកអានឹងខ្ញុំកណ្ដាលបញ្យលប៉ុណ្ណឹងឯងខ្ញុំមិននិយាយឲ្យយល់ប៉ុណ្ណឹងឯងហើយខ្ញុំអត់មានទេខ្ញុំមិនមែនជាមនុស្សហង្សាទេខ្ញុំកណ្ដាលសួរវាដាក់ไมโครហ្វូនហ្នឹងដាក់កាមេរ៉ាទៅសួរវាទៅណាសួរវាទៅកណ្ដាលសួរវាឲ្យវាឆ្លើយណាណាបើវាឆ្លើយមួយទេក៏ចប់ដែរអាណាទៅវាយដំច្រំធាក់វាណាបើវាជាឆ្កែជាសត្វទេឆានហើយយើងដឹងថាវាសត្វទេឆានហើយយើងទៅធ្វើឲ្យវាកើតណាមិនចឹងអញ្ចឹងប្រកាសចុងក្រោយមុនចប់ live show ខ្ញុំចាប់ទុកថាអាតេងវាជាសត្វទេឆានហើយអាពីរក្បាលទៀតដែលប្រជុំមួយអាតេងហ្នឹងក៏ទេឆានដែរវាមិនដែលមានអ្នកបួសណាមកយករឿងបុគ្គលតែចែកគ្នាអនឡាញអញ្ចឹងទេវាអត់ដែលមានមានតែសត្វដេរឆានបានគេគិតអញ្ចឹងមនុស្សស៊ីវិល័យអាណាគេដែរធ្វើអញ្ចឹងណាណាលោកអ្នកអញ្ចឹងសូមអរគុណសូមជម្រាបលា